ភិក្ខុទាំងឡាយអើយអ្នកទាំងឡាយកុំដើរផ្លូវមួយពីរអង្គឲ្យសោះឲ្យទៅផ្លូវមួយតែម្ដងបានហើយដើម្បីជ្រែគ្នាឲ្យបានច្រើនផ្លូវហើយចូលសំដែងធម៌ឲ្យពីរោះបត់ដើមពីរោះបត់កណ្ដាលពីរោះបត់ចុងប្រកាសនៅព្រមចារ្យធម៌ដល់បរិស័ទដែលអត់នឹងចញ្ញៈក្នុងទីនេះទៅអហំពិភិក្ខវេរុវេលាសនានិគមោតេមុប្រសង្ឃកមតិធម្មទេសនាយតិមនុស្សភិក្ខុទាំងឡាយតថាគតក៏នឹងចូលក្នុងអរុវេលាសនានិគមឥឡូវនឹងដែរដើម្បីទៅសំដែងធម៌អញ្ចឹងចែកគ្នាសំដែងបងយាងមកចូលក្នុងរូបវេលាសនានិគមធ្វើដំណើរកាត់ព្រៃកបាសឈ្មោះថាកបាវណ្ណសិកាសន្ដាក្នុងសម័យនោះកូនស្ដេចបចៅកោសលមានគ្នា30រូបនាំស្រីស្រីក្មេងទៅលេងបលែងគ្នាក្នុងព្រៃរួចស្រាប់តែស្រីក្មេងមួយនោះវាជើងខលជើងខូចលួចយកខោអាវសម្លៀកបំពាក់អលង្ការរបស់គេដែលមានមាសពេជ្រសង្វាអលង្ការស្លៀកដណ្ដប់មាសពេជ្រកែវកងគេនោះវិញទៅវិញរត់រត់បាត់អ្នកទាំង30ដេញតាមរុកចុះរុកឡើងទៅបាត់បានស្រាប់តែមកជួបព្រះសួរថាព្រះអង្គមានឃើញចៅមកតាមនឹងនេះព្រះអង្គថាអ្នកទាំងអស់គ្នាកំពុងរកចៅឬក៏រកខ្លួនឯងខ្លួនអត់មានបាត់ផងបាត់ចៅតាព្រះអង្គមានឃើញស្រីម្នាក់លួចមាសពេជ្រមកតាមនឹងទេព្រះអង្គថាអ្នកទាំងអស់គ្នាកំពុងរកស្រីនោះឬក៏រកខ្លួនឯងខ្លួនក៏អត់មានបាត់ផងបានព្រះអង្គសម្ដែងធម៌គេឆ្ងល់គេគេសួរព្រះព្រះអង្គថាអញ្ចឹងមានន័យថាម៉េចអានឹងជាល្បិចក្នុងការតែទាញឲ្យគេចាប់អារម្មណ៍ចង់ស្ដាប់ដល់ឡឺអញ្ចឹងគេចង់ស្ដាប់មិនមើលសុំឲ្យព្រះអង្គពន្យល់ព្រះអង្គពន្យល់ធម៌ឲ្យស្ដាប់ស្ដាប់ធម៌ទៅជ្រះថ្លាក្នុងធម៌ញោមសុំបួសទាំង30រូបហ្នឹងទៅបានជាហេភិក្ខុឲ្យសុំសមាទានទុដងកាន់ទុដងទាំង30អង្គហ្នឹងទៅនៅក្នុងព្រៃបាវ៉ាដែនបាថាយៈឯណោះអស់3ដប់ឆ្នាំវស្សាទី14ហើយអស់លោកអ្នកទៅរៀនចិត្តទៅរៀនឆ្ងាយអ្នកទៅនៅឆ្ងាយតែងតែនឹកពុកតែងតែនឹកម្ដាយជាពិសេសកូនចៅទៅរៀនតើអស់លុយនឹកម៉ែណាខ្ញុំណាមកដៃទៅទេអ្ហ្មេចក៏ដោយទៅវិញបានកិច្ចកិច្ចចប់ទៅហើយម៉ែនេះលក់ផលិតលក់តកូនលក់តាគិតកាវិតដូរពហុដូរជ្រក់ដូរម៉ាំលហុងអីលិចកានមានចាយទេបត់នឹងកិច្ចចប់ពលិតទុកទុកនៅក្នុងកិច្ចចប់ឆ្នាំកត្រក់ស្លាជ័យកមាជ័យអាវរិះធម្មហ្នឹងសំទុកឲ្យកូនរៀនដល់ពេលកូនមកនឹងជួនកាលកូនខ្លះមិនរៀនក៏ដោយទៅធ្វើការមានគ្រួសារនៅឆ្ងាយអីក៏ដោយទៅហើយកូនមកអរណាស់ជួនម៉ែបាន40000នឹងផ្លែឈើមកកត្រកនឹងឲ្យពរចង់ធ្លាក់កាក់ស្លាពីមាត់នៅលេងម៉ែតាមអាទិត្យម៉ែដាំស្លជួនកូនទិញអស់ជាង100000នោះចឹងអាចឆ្ងាញ់ត្រឡប់ទៅវិញបាស្រូវចង្រុកកិនឲ្យអង្គបានទីបាវទៅទៀតក៏មិនថាអីដែរឲ្យតែបានកូនមកដល់អញ្ចឹងទៅវាជាធម្មជាតិលោកអ្នកទៅរៀនឆ្ងាយក៏នឹកឪពុកនឹកម្ដាយនឹកលោកគ្រូឧបជាភិក្ខុសង្ឃមុនចូលវស្សាតែងមកថ្វាយអង្គមឧបជាទាំង30អង្គចង់មកគាល់ប្រពុតធ្វើដំណើរមកវាមិនទាន់មានឡានអាកម្មហាមត្តដេះមុខយៈដោយឥឡូវវាណាលេងដាក់ម៉ាស៊ីនកែងមករមកដើរកាត់ព្រីកាត់ត្រោតកាត់ត្រាំងមកយាយតានឹងចេះតែត្រូវការឃើញលោកទៅនិមន្តសូត្រមន្តនិមន្តទេសនានិមន្តឆាន់យ៉ាងណានចុះឡើងចុះឡើងស្រាប់តែថ្ងៃចូលវស្សាមកដល់ទៅអត់តន់ដល់ព្រះផងដល់ថ្ងៃចូលវស្សាបាទចាំវស្សាកណ្ដាលផ្លូវនឹងទៅទ្រាំមើលទ្រាំចេញវស្សារួចស្រាច់ក៏នាំគ្នាបវារណាធ្វើដំណើរតទៅទៀតមានអីក្នុងវស្សាភ្លៀងដូចឆ្នាំហ្នឹងអញ្ចឹងហ្នឹង
សត្វពួកសត្វឡាបាប់ដិតដាមស្នាមពួកជ្រំប្រឡាក់ល្អលោតតែផ្លេចតែផ្លោតតែផ្លេចតែផ្លាច់នឹងប្រឡាក់ពួកក្បងស្បៃត្រៃជីពរនឹងរួចស្ពីទៅមកទាំងអស់សង្កដីភួយមុងកទេលខ្នោយបាតអីមានប្រមាណស្ពីទៅសពីងសពងដូចសពងលឿនស្ពីចេញពីសពៅមកអញ្ចឹងទៅដល់វត្តជេតពុនចូលទៅថ្វាយអង្គមព្រះអង្គព្រះអង្គសួរសុខទុក្ខតាមបែបប្រវេណីប្រពុទ្ធបានពិខោសងតោឯតែប្រាប់ពីការលំបាកមកតាមផ្លូវទៅប្រពុតក៏ត្រង់សំដែងធោះឲ្យស្ដាប់ថាប្របាកប៉ុណ្ណឹងវាឆ្ងាយប៉ុណ្ណឹងមិនអស់ចាទេណែសង្សារវដ្តដំណើរការកើតស្លាប់របស់មនុស្សយើងវាវែងជាងនឹងទៀតយេតាពុទ្ធបរិស័ទទាំងអស់ហ្នឹងមិនដឹងថាដើមបំផុតមុនគេហ្នឹងត្រឹមណាមកទេប្រពុតក៏មិនអាចសំដែងបានថាដើមបំផុតត្រឹមណាដែរអញ្ចឹងមនុស្សយើងនឹងវល់វល់ម្ដងទេវតាម្ដងមនុស្សម្ដងព្រំម្ដងប្រែតម្ដងដេរិឆានម្ដងអសូរកាយកើតចុងគ្រប់សត្វអស់ហើយរហូតដល់ប្រពុតថាធ្លាប់សិតតែធ្លាប់ធ្វើម៉ែធ្វើកូនទាំងអស់ឲ្យតែដើររយយាយណាមួយដែលមិនធ្លាប់ធ្វើម៉ែរបស់យើងរមងាយបានទេសិតតែធ្លាប់ធ្វើម្ដាយយើងប្រជិតណាមួយមិនខានទេប៉ុន្តែយើងមិនគិតឃើញតែហ្នឹងឲ្យទៅទាស់សំដីបន្តិចបន្តួចមិនមែនម៉ែអញទេរស់រឿងភ្លាមប៉ុន្តែតាមពិតសត្វតែម៉ែជាតិមុនមកហើយដល់អញ្ចឹងឧបមាថាម៉ែជាតិហ្នឹងអ្នកធ្វើបុណ្យកូនកូនអ្នកធ្វើបុណ្យជាតិក្រោយជួបម៉ែហ្នឹងទៀតដល់ឲ្យកូនកូនហ្នឹងធ្វើទេម៉ែធ្វើបុណ្យហើយកូនចូលប្រគេនលោកខ្ចីមកក្បែរទេណោះដល់អញ្ចឹងហើយអាចារ្យកុំឲ្យខកថ្ងៃចេះតែប្រគេនចេះធ្វើទេកូនខ្លះក៏មកកូនខ្លះក៏មិនមកអញ្ចឹងម៉ែបានបុណ្យច្រើនគាត់ទៅកើតកលែងបុណ្យដែលកូនធ្វើបាបទៅរកម៉ែកលែងបាបហើយឧបមាថាកូននឹងកើតជាមនុស្សអ្នកបាបទៅម៉ែផ្សេងទៀតឧបមាថាមនុស្សនឹងទៅកើតជាសត្វដេរិឆានទៅទៅរកម្ដាយជាសត្វតែមិនអញ្ចឹងហើយមកកូននឹងទៅកើតជាទេវតាមានម៉ែនៅទេវតាទៀតអញ្ចឹងទៅវាបែកគ្នាអញ្ចឹងដល់អញ្ចឹងមនុស្សយើងវល់វល់វែងឆ្ងាយហើយតទៅមុខក៏នឹងទៅជាស្អីដែរដូចថ្ងៃហ្នឹងនៅលើផ្ទះហ្នឹងទាំងញោមទាំងអាត្មាអានេះប៉ាន់ឲ្យអស់ទៅប្រហែលជា90ឆ្នាំទៀតទៅចុះទាំងញោមទាំងអាត្មាហ្នឹងវាមានកម្មវិធីបុណ្យអញ្ចឹងទៀតលោកទេសនៅកន្លែងហ្នឹងប្រហែលជាមិនមែនលោកហ្នឹងឯងហើយអ្នកស្ដាប់ធម៌ហ្នឹងក៏មិនមែនអ្នកទាំងហ្នឹងដែរអាហ្នឹង90ឆ្នាំទៅមុខទៀតណាប្រហែលជាសិតមនុស្សផ្សេងអស់ហ่าអញ្ចឹងយើងគិតមើលហើយយើងមិនដឹងទៅឯណាទេប៉ុន្តែប្រពុតទ្រង់សំដែងប្រាប់ថាណានាមានបុណ្យទៅទេវតាមកមនុស្សណានាអត់បុណ្យប្រហែលជាជើង4កទុយ1ក៏មិនដឹងដែរហើយអ្នកខ្លះទៅនរអ្នកខ្លះទៅប្រាច់វាវល់វល់អញ្ចឹងអានន្ទសែថៃណាខ្ញុំណាមានទ្រព្យសម្បត្តិច្រើនរិះធម្មមិនហ៊ានធ្វើបុណ្យសោះឃោសនាកូនកម្ពុជាធ្វើចាញ់បោកគឺទីវាគ្មានបងកសលឯណាទេវាខ្ជិលរស់ស៊ីគេចេះតែភុំទៅក៏កំណត់ទុក5កន្លែងដល់ឲ្យស្លាប់ទៅចោលឲ្យកំណត់នឹងអស់មានឯណាទៅកើតជាអ្នកសុំទៀនគេមុខមាត់កវេកវោកវែងកងអត់សុំសុំទៅអាខ្លួនឯងស្លាប់ចោលទ្រព្យសម្បត្តិអាកូននឹងគេបានឡើងធ្វើខ្សែថៃគ្រប់គ្រងទ្រព្យនឹងតឯងនឹងដើរសុំទៀនគេថ្ងៃខ្លះបានថ្ងៃខ្លះមិនបានហើយខ្វាន់ខ្វងផងហើយមុខមាត់វិវរទៀតហើយហត់ពេកខោអាវក៏គ្មានផ្ទះសបែងក៏គ្មានបាយក៏គ្មានកន្ទេលខ្នើយក៏គ្មានយប់កណាដេកតែនឹងឃ្លានពេកគេលាងចានជះចោលនៅក្របបាយមកក្របមកក្របទៅអង្គុយរើសហូបដើរដើរដល់អាផ្ទះខ្លួនឯងជាតិមុនចូលមកសុំអាកូននឹងឲ្យគេផ្ដាំថាកម្អោយធ្វើបន់ធ្វើទៀនមានតែជះខ្លាអីឲ្យអ្នកបំរើវាយឲ្យដួលខ្ទោកោគ្រូទៅកវែងភីងលើកំណោសម្រាមទាំងហាមនៅតកតកឲ្យញោមមើលគាត់ដែរនឹងទ្រពខ្លួនឯងផ្ទះខ្លួនឯងផងមានយកទៅឯណាបានបើអញ្ចឹងទេតែមិនមានបងជួយអត់ការទេអញ្ចឹងតទៅមុខនៅវែងឆ្ងាយមនុស្សយើងអាចថាស្លាប់ទៅជាតិក្រោយមកមនុស្សវិញក៏មានទេវតាវិញក៏មានជើង4កទុយ1ក៏មានហើយកែញៀបញោមអីមិនដឹងទេអាត្មាខ្ជិលចង់បានជើងច្រើនណាតែពីរនឹងបានណាហើយបើអញ្ចឹងទេ
វែងឆ្ងាយពីខុសង្ឃកាលបើបានស្ដាប់ធម៌សម្រាប់អរហន្តទាំងអស់អង្គថ្វាយអង្គុំលាព្រះអង្គកាលមកដើងដីទៅវិញសិតទៅហោះលើមេឃទៅបានអស់ព្រះអង្គក៏ពិចារណាមើលពីរឿងទ្រង់អនុញ្ញាតកថាអ្នកថាប្រពុតពីបុរាណក៏ទ្រង់អនុញ្ញាតកថាជាពុទ្ធប្រវេណីមួយបើអនុញ្ញាតកថាទៅវិន័យធម៌និងខិតថេរពីព្រោះបើលោកចង់ក្រាលក្រងកថាជាទានជាប់តាក់ទៅវិន័យធ្វើឲ្យលោករៀនវិន័យរៀនវិន័យចេះដឹងអញ្ចឹងធ្វើឲ្យវិន័យព្រះអង្គកាន់រុងរឿងទៅមុខព្រោះមានគេរៀនគេសោតហើយមួយទៀតចង់មានប្រយោជន៍អានិសង្ឃដើម្បីជារង្វាន់ដល់លោកដែលខំបប្រតិចាំវសារួចចាអាបត្តិនឹងខ្លះហើយងាយស្រួលលោកបានអានិសង្ឃកថានឹងទៅណាមកណាមិនបាច់ស្ទីកទេលខ្នើយភួយមុងសង្ឃដីមកតាមឯងតែស្បង់មួយចពោមួយមកគ្រប់គ្រាន់ណាមិនបាច់យកថងយាមមកទៀតក៏បានដែរយ៉ាងច្រើនអត់សហើយជិះម៉ូតូប៉ុណ្ណឹងឯងញោមញាតិពុទ្ធបរិស័ទវិញងាយស្រួលអញ្ចឹងណាមួយព្រះអង្គទ្រង់អនុគ្រោះដល់ញោមញាតិថាឲ្យបានបុណ្យយើងឡៃទៅធ្វើស្រែធ្វើចំការធ្វើច្បារធ្វើដំណាំជីកជោគដីដាំពូជនានាភួររស់សាប្រុសគ្រប់វិលៀមស្ូវមានពេលទៅវត្តទៅវាស្រាប់តែស្លាប់ព្រោះទៅបានអីទីពឹងហើយម្យ៉ាងបើយើងបានបន់អញ្ចឹងក៏ទូជូនមេដាបីដារបស់យើងផងដែរអង្កាលពីគាត់ចាំយើងមកមិនដឹងគាត់ធ្វើអីអ្នកខ្លារោស៊ីមានកេងមានកັບមានលັບមានខុងវាយប្រដកពូកតង់បតោងទៅលើភ្នែកជីងពូកគេកុហកគេបាត់គេមកកាក់មកចាប់មកសេនក៏មានអ្នកខ្លាហ៊ានលក់ហ៊ានដូរបង្រត់តង្វះសត្វធាតទាំងរស់ក៏មានដើម្បីអីយកលុយមកចាំកូនឲ្យតែកូនអញរស់ម៉ែបាបអីទុកម្ដុំសិនណាកូនបាក់ដៃប្រែគេថាអាសត្វនេះបុកជាមួយអាស្អីនោះដាក់ទៅបាត់ភ្លៀងអូនរੂកប្រែនៅម្ដុំទៅឲ្យតែកូនអញជាខ្ទួយក្អែបវាលើកូនអាខ្ទួយបាក់ថ្មិញអស់អាក្អែបបាក់ថ្មិញអស់មិនក៏ដោយវាយឲ្យងាប់លើមកវាលើកូនអញទៅអត់បានទេហើយចឹងក្រែងលោកម៉ែឪនោះនៅកំណើតមិនតន់សមគួរមិនតន់បានមកមនុស្សផងក៏មិនដឹងដែរហើយបើយើងគិតតែបានហូបចុកស៊ីចាយសបាយផ្លិចនឹកនាដល់ម្ដាយក្នុងកំពីថាម្ដាយខ្លះមករកកូនដើរទៅរកតាមវត្តតាមវត្តអារាមឃើញលោកឆាន់ជុំជុំតាណាឃើញគេធ្វើបុណ្យណារត់ទៅរកតាណុងគេលោកកូនអញធ្វើបុណ្យបើបានកូនធ្វើបុណ្យហើយបានហូបចុកអង្គេបើលោកកូនខ្លះមិនដែលចូលរួមបុណ្យផងវោទៀតម៉ែអឹមនឹងទៅណាមកណីក្នុងកំពីថាតលិតខ្ទុះឈាមកម្រងសាកសពមូលពីមូលក៏អាណាធម៌ណាស់ហើយយើងស្រឡាញ់ម្ដាយាស្រឡាញ់ឪពុកហ្នឹងកាលពីគាត់ឆ្លាប់ទៅសឹកទៅយំបោកខ្លួនម៉ែអើយអើយមិនគួរស្លាប់ចោលកូនទេកូនបានម៉ែបានអើយជាទីពឹងធ្លាប់ឃើញអើយអង្គុយមួយប្រៃស្លឹកតកែឃើញម៉ែអង្គុយទៅបាញ់ប្រទីលប្តីស្ដីប្តៅឲ្យកូនយុបប្រលប់ឥឡូវចាប់ពីថ្ងៃហ្នឹងទៅបែកម៉ែបែករហូតគ្មានពេលណាបានជួបទេយំបោខ្លួនរហូតដួលស្លប់ឃើញគេហែសពម៉ែហែសពអើយយកទៅបូជាទៅបញ្ចុះស្វាងទៅយំ2 3ឆ្នាំស្រាប់តែរស់ស៊ីមានបានភ្លេចនឹកនាដល់ម៉ែម៉ែអត់ចំណីអាហារមករកកូនតែមួយម៉ាត់មិនបានផងអញ្ចឹងមានសុំឯណាបើអញ្ចឹងតើកូនចៅមានបុណ្យខ្លះខ្លះដើម្បីឧទ្ទិសជូនគាត់ផងអនុគ្រោះឲ្យយើងបានសុំបុណ្យផងក៏បានទ្រង់អនុញ្ញាតកថានឹងតម្រង់ទៅហើយពិខោសង់មកជុំគ្នាព្រះអង្គទ្រង់អនុញ្ញាតកថាថាអនុជានាមិភិក្ខវេវាសង្ឃវុទ្ធានាំងភិក្ខុនាំងកថានាំងអត្ថរិតំអន្តតកថានាណังវោបញ្ញកបេសន្តិអនាមនចារោអសមាទិនចារោគណៈភូចនាំងយាវតតចៃវរងយោចតតចៃវរុបាតោសោនេសង្ឃវិសតិមនីភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយដែលបានចាំព្រះវសារួចតវារណារួចហើយអាចទទួលក្រាលក្រងកថានបានហើយបើបានក្រាលក្រងកថានហើយនឹងបានអានិសង្ឃទាំង5ប្រការមានអនាមនចារោដូច្នេះជាដើមក៏កើតជាកថានតាំងពីសម័យកាលនោះមកតនឹងសម័យកាលបច្ចុប្បន្ននេះ
អញ្ចឹងនិយមន័យដោយខ្លីកើតឯកឋិនមានន័យថាជាបុណ្យមួយដែលគេហែស្បងស្បៃត្រៃជាពរទៅប្រគិនប្រសងដែលទើបនឹងចេញប្រសាហើយក្នុងវត្តណាមួយបុណ្យហ្នឹងហៅថាបុណ្យកឋិនពីក្មេងនេះគេហៅថាតាខិនតាខិនឯងរឹមតាមមើលគេហ្នឹងមើលតែពីងមោងឯងដល់អាចារ្យចេះដឹងមកទាំងញោមទាំងអាត្មាក៏នាំគ្នាធ្វើរហូតមកទល់សពថ្ងៃកើតឯងពាក្យថាបុណ្យកឋិននេះមានពាក្យចចាមរាមថាណែវើយក្មេងគេមកឲ្យធ្វើកឋិននេះឆាប់ងាប់ខ្លះថាមិនទាន់មានតឡងគេមកឲ្យធ្វើកឋិនទេខ្លះថាក្មេងគេមកឲ្យទូលត្រៃឯងអាយុខ្លីបើអញ្ចឹងអ្នកកោះពេជ្រឆ្នាំទៅសិតពួកទូលត្រៃក៏អីពុទ្ធបរិស័ទសេចក្តីនេះពាក្យនឹងគេថាទេមិនមែនព្រះថាទេហើយអញ្ចឹងពាក្យនឹងគេថាអញ្ចឹងគឺគេនឹងឯងអ្នកថាមិនមែនព្រះផងញោមញាតតោយល់ថាមនុស្សដែលស្លាប់មកពីអស់បុណ្យដែលអាយុខ្លីមកវាហេតុ4យ៉ាងទី1អស់បុណ្យទី2អស់អាយុទី3អស់អាយុអស់បុណ្យតំណាលគ្នាទី4កម្មពៀមកកាត់ផ្ដាច់ព្រោះមិនមែនដោយសារធ្វើកឋិនទេមនុស្សអស់បុណ្យបានស្លាប់ឯការធ្វើបុណ្យនេះគឺសពបុណ្យបញ្ចូលបន្ថែមសពអាយុបញ្ចូលបន្ថែមក៏មកវាឆាប់អស់ញោមប្រើដូចកេះគេហ្នឹងតែវាកេះយូរយូរវាអស់ខ្យល់វាលែងឆេះហើយអញ្ចឹងអ្នកប្រើទឹកទៀនប្រើអាគុយក៏ចឹងដែរយូរទៅវាអស់ភ្លើងអញ្ចឹងគេបញ្ចូលភ្លើងបន្ថែមយ៉ាងណាមិញយើងរាល់ថ្ងៃកំពុងប្រើអាយុបន្តិចអស់មួយនាទីបន្តិចអស់មួយម៉ោងបន្តិចអស់មួយឆ្នាំអាយុយើងចេះតែអស់ទៅអស់ទៅអញ្ចឹងគេធ្វើបុណ្យគេបញ្ចូលអាយុបន្ថែមក៏មកវាឆាប់ស្លាប់ទៅតាវិសាខាធ្វើបុណ្យកឋិនធ្វើបុណ្យទូងត្រៃស្បងស្បៃជាពរតាំងដល់ពីអាយុ7-8ឆ្នាំមករហូតមិនដែលឃើញអាយុខ្លីអាយុដល់120ហើយគេថាក្មេងទូងត្រៃចង្រៃរុំកអូបើអញ្ចឹងលោកនេនតូចតូចយកត្រៃដាក់លើខ្លួនចង្រៃអស់ហលីងបាទតាមពិតអត់ត្រូវទេការធ្វើបុណ្យកឋិនគេថាមិនចង់ឲ្យក្មេងធ្វើនឹងវាមានបញ្ហាកលែងខ្លះទៅវាឈ្លោះទាស់គ្នាក្មេងស្រីទៅបង្ការឲ្យមួយខែពីរខែដើរកឋិនរាល់ថ្ងៃពេកមិនដល់ប្តីពាក់មុខយាក់ដាល់ហើយមិនឯងសុបាយខ្លាំងហ៎សុបាយខ្លាំងហ៎ទៅកឋិនចុះឡើងឡើងវាឈ្លោះគ្នាអញ្ចឹងហើយជួនកាលជ្រះថ្លាពីក្មេងពេកវាអស់លុយអស់កាក់ខានធ្វើបុណ្យធ្វើទានខានណែទុកចែកគេឲ្យកូនចឹងបានវាមានពាក្យមួយថាចាំមានតឡងសិនចាំធ្វើកឋិននោះមានតឡងមានថារៀបកូនហើយចែកគេរួចស្រាច់សល់លុយប្រហែលធ្វើឲ្យអស់ម្ដងក៏បានដែរណែចឹងបានគេថាចឹងតាមពិតអត់ខុសទេពីជំនាន់ដើមញោមពីជំនាន់ដើមមនុស្សដែលមានកូនរ៉ាស់កូនរ៉ាស់នឹងកើតឡើងមួយស្លាប់មួយស្លាប់កូន10អត់នៅទេស្លាប់អាទាំង10អញ្ចឹងគេមានល្បិចអានេះអាត្មាមិនមែនសំដែងឲ្យញោមជឿទេប៉ុន្តែរឿងនឹងវាធ្លាប់មានគេថាកូនរ៉ាស់អញ្ចឹងវាមានកម្មពៀជាមួយនឹងខ្មោចព្រាយអរុគអរិយឬក៏បីសាចតណាហើយវាចាំយកកូននឹងអញ្ចឹងលើកក្រោយគេធ្វើកាច់កើតកូនមកលើកក្រោយគេយកកូននឹងមកប្រគេនលោកលោកអាត្មានឹងធ្លាប់ទទួលកូនគេដែរតាញោមអាត្មាមិនដែលមានគ្រួសារមែនប៉ុន្តែកូនមកកណោដែរតាធ្លាប់ទទួលកូនគេអញ្ចឹងដែរគេយកមកប្រគេនណាប្រគេនកូនមួយនេះគុណហើយអាត្មានឹងទទួលយកមកហើយប៉ុន្តែដូរឈ្មោះដូរអីហ៎ដោយឈ្មោះអត់មានអីចាំវាទេព្រោះអត់មានអីឲ្យវាមាំទេព្រោះអញ្ចឹងជួយញោមញោមឯងចាំអាអាត្មាផងចាំគិតសហួយឲ្យមានស្អីមានតែស្គាល់មកកញ្ចប់ពីរហ្នឹងឯងសន្ទុកញូតមួយនេះទៅដប់ឲ្យវាទៅបង្កឲ្យវាទៅយកទៅវិញនេះចាំឲ្យអាត្មាផងដូរដាក់ឈ្មោះអាសុកដាក់ឈ្មោះអាជាឯណាចឹងទៅដល់តែពេលអាខ្មោចព្រាយដែលវាត្រូវមានពីមកយកកូននឹងវាលែងហ៊ានយកហើយអូកូនលោកយកអត់បានទេកូនលោកឃើញតែដប់ជាពណ៌លោកឃើញកាន់អាស្បងលោកនឹងកូនលោកអត់ហ៊ានយកឯង
ណាអញ្ចឹងបើកុំតាបានអាស្បងពុទ្ធមូតលោកទៅបន្តិចហ្នឹងក៏មិនអមនុស្សយកបង្ហើយទៅទៀតណាអញ្ចឹងអាយុវែងខ្ញុំគិតដែរវាមិនមែនដាក់ត្រៃទៅចង្រៃទេណាដាក់ទៅអាយុវែងទៅពីណារ៉េះកូនគេចិត្តទៅសុំអាពុទ្ធមូតលោកហ្នឹងយកមកកដប់យកមករុំកដៃរុំកឲ្យវាអញ្ចឹងតើកដប់អីឲ្យវាអញ្ចឹងវាគិតក្នុងវិន័យវាមិនសមគួរទេរបស់ប្រសងប្រសោយកមកប្រើប៉ុណ្ណាវាជាកិច្ចរបស់គេធ្វើទៅវាកប់អញ្ចឹងគេជឿអញ្ចឹងដែរបាទមានយោមានពុទ្ធបរិស័ទដោយកាលយៈកណីនោះក្នុងកាពីធម្មបទដែលនាងយៈកណីដេញតដើមកូននោះມັນគេរត់ទៅដល់ព្រះយកកូនទៅដាក់មុខព្រះថ្វាយព្រះអាមនុស្សឡើងហ៊ានតដើមយកអាយៈហ្នឹងនាងយៈហ្នឹងអត់ហ៊ានតដើមយកទេព្រោះនឹកថាកូនវាថ្វាយព្រះនៅក្បែរពីមុខព្រះអាយុវតនៈកុមារឈឺចិត្តស្លាប់នោះនិមន្តលោកមកសូត្រមន្តពេញហ្នឹងនោះអាយុផងអស់ទៅក៏ដោយ7ថ្ងៃទៀតអស់ដល់ថ្ងៃត្រូវអស់ថ្ងៃហ្នឹងអាមនុស្សដែលវាមកយកជីវិតកូនហ្នឹងវាអត់ហ៊ានដោយសារឃើញលោកក៏ហោមពឹសពេញហ្នឹងឃើញទងជាអរហន្តមិនហ៊ានចូលយកណែអញ្ចឹងបានជាអ្នកទូត្រៃអាយុវែងគេទៅឥណ្ឌាទៅលង្កាទៅអីរាល់ថ្ងៃហ្នឹងគេឃើញត្រៃគេសុំចៃគ្នាទូលបានអាយុវែងហ៊ឹមដាក់ត្រៃមានរួនអាយុវែងតែមានចង្រៃណាសត្វវាគោរពហើយញោមគោរពត្រៃស្បងស្បាយត្រៃយពោញោមចំណាំមើលឆ្កែផ្ទះយាយណាដែលចូលចិត្តដាក់ចង្ហាន់លោកចូលចិត្តធ្វើបន់ផ្ទះហ្នឹងឆ្កែងាយខំលោកឯងកុំទៅលោកទៅយកបានណាបានណាផ្ទះណាមិនដែលដាក់ចង្ហាន់លោកមិនដែលធ្វើបន់ទេលោកកុំចូលខំលហើយស្បងឥឡូវហើយវាចេះគោរពបានពីជំនាន់ដើមពពុទ្ធសត្វកាលជាតម្រៃហើយឃើញអាសត្វតម្រៃហ្នឹងវាសាំងជាមួយលោកហើយទេវតាកាលជាព្រៀងបាញ់តម្រៃដើរតែបាញ់តម្រៃទេហើយចេះឆ្ងល់តម្រៃវាផ្អើលឯងជុះត្រង់លោកវាអត់ផ្អើលជុះវាដឹងតែលោកស្លូតនោះព្រោះនៅតែជាមួយលោកវាអត់ផ្អើលអញ្ចឹងគាត់នឹងរត់ល្បិចទៅលួចចពោលោកជាមួយតដប់ដល់តែតម្រៃវាស្មានតែលោកវាធ្វើអត់ផ្អើលដែរបាញ់តម្រៃងាប់រាយកាច់យកភ្លុកមេតម្រៃធំមេវងជាតួអង្គពោធិសត្វនឹកថាណ៎ណាគេមកបាញ់កូនចៅអញអញ្ចឹងពួនចាំមើលស្រាប់តែឃើញគាត់នឹងបាញ់ទៅដល់ប្រមោលខ្វាមជាប់លឿនផងបោកបន្តិចកលែងឃើញស្បងជប៉ុននឹងខ្លួនអ្នកឃើញដល់នឹងទងជ័យព្រះរហັດបើអញបោកទៅហាក់ដូចជាមិនគោរពទងជ័យរហັດសោះអញ្ចឹងហើយដាក់ទៅវិញចេះដើម្បីគោរពទងជ័យព្រះរហັດញោមមើលមនុស្សធ្វើអំពើអាក្រក់ផងរស់វិញទៅនេះមនុស្សធ្វើអំពើអាក្រក់ផងកុំតែបានជប៉ុននៅលើខ្លួនកុំអីតម្រៃបោកភូសខ្ទេចដាក់ហើយតាមដោយសារមានជប៉ុនរស់ញោមមើលក៏ដែរពីណាគេទៅថាដាក់ត្រៃលើខ្លួនយ៉ាងไรនោះបានកពីណាថាថាខុសចិត្តតែមួយប្រកាច់តាមពិតទៅមកពីគេមានគោបំណងចង់ឲ្យក្មេងធ្វើបន់ច្រើនពេកព្រោះមិនទាន់មានកូនចៃក៏លោអត់គេចៃឲ្យកូនអីចឹងទៅណាបានថាឲ្យមានប្រឡងសិននោះបើតាមពិតក្មេងនឹងឯងគួរធ្វើបន់អាត្មាបញ្ជាក់ថាយាយតាចំណាស់ប្រពន្ធនេះបន់មិនតិចទេនេះសមាទានសិលផងដាក់ចង្ហាន់លោកផងទៅបន់នេះឯនោះផងបានមកកណោហើយឯក្មេងខ្លះអត់ទាន់មានបន់ប្រមាណទេបាបច្រើនណាអញ្ចឹងបើស្លាប់ទៅក្នុងវ័យក្មេងតែគេថ្លឹងទៅបាបដូចជាងបនយោហើយតាត់បានមកមនុស្សទៀតឯងមិនដឹងកាលបានបានទេបើយាយតាចាស់ចាស់ហើយគាត់មានបនច្រើនអាចសង្ឃឹមអញ្ចឹងក្មេងហ្នឹងបើសិនជាស្លាប់ក្នុងវ័យក្មេងខ្វះបនអានឹងយ៉ាប់បានមកមនុស្សវិញអញ្ចឹងបានចាស់ចាស់ហ្នឹងគាត់ស្លាប់ទៅលឺតែចាប់ជាតិជាយាយនេះជាតានោះប៉ុន្តែក្មេងខ្លះស្លាប់ទៅបាត់សូន្យហ្មងញាតិញោមអញ្ចឹងហើយញាតិញោមគិតមើលរឿងអ្នកដែលគោរពស្បងស្បៃត្រៃជាពរហ្នឹងបានបនបានអានិសង្សទឹកប្រកបអញ្ចឹងនេះអាត្មាបកស្រាយសំណួរមួយនឹងដែលគេថាក្មេងទូត្រៃឆាប់ឆ្លាប់កថាលទាននឹងយើងអាចបែងចែកជាផ្នែកផ្នែកតាមពាក្យដែលត្រូវប្រើមាន4កថាណកាលមួយកថាណកម្មកថាណទានមួយកថាណកម្មមួយកថាណខេតមួយកថាណកាលសំដៅទៅលើកាលសម្រាប់ធ្វើកថាមានតែ29ថ្ងៃទេពី100ខែអាសត់ដល់15កើតខែកដឹក
មកវត្តនឹងខែកឋិនប្រមាណលានក៏បានដែរប៉ុន្តែទទួលបានតែម្ដងនឹងគាត់ក្រៅព្រះបានតែមួយនឹងចប់ហើយហាអញ្ចឹងអានឹងកឋិនកាលតែមិនអាចហែខែប្រគំចែកបានទេរួចដល់កឋិនទានសំដៅទៅលើទានរបស់ញាតិញោមនឹងមាន2បែបពីចំនួនព្រះគេអត់មានចពោទេគេយកកណាត់សមកផ្ទៀងមកវេប្រគិនលោកលោកនាំគ្នាវាស់វែងកាត់បានដេកបោកគោចំនួនធ្វើស្បង់ធ្វើស្បែកធ្វើត្រៃធ្វើចពោរួចទៅក្រៅក្រងឥឡូវញាតិញោមជួយលោកស្រាច់ឲ្យកាត់បានដេកធ្វើចពោរួចឲ្យហើយទៅវេប្រគិនលោកគេហៅតែកឋិនអច័យវរង្គកាលពីសពុតគេហៅកឋិនទុសង្ឃហើយចំណែកខាងទី3កឋិនកម្មគឺសំដៅទៅលើអំពើដែលត្រូវធ្វើកឋិនអំពើធ្វើកឋិននឹងត្រូវឆ្លាតទាំងអ្នកធ្វើឆ្លាតទាំងអ្នកទទួលអ្នកទទួលនោះភិក្ខុអ្នកទទួលក្រាលក្រមកឋិនត្រូវឆ្លៀសក្នុងធម៌ទាំង8យ៉ាងដូចក្នុងកាពីថាអត្តធម្មកវិទូភិក្ខុកឋិនមរតិបបច្ចុប្បន្នទិដ្ឋានថារមេតកាបច្ចៈពលពុទ្ធចៈអភិរោអនសង្សោកណតិមេអ្នកធ្វើកឋិនត្រូវចេះតាំងពីអធិដ្ឋានទំទុកັບនោះត្រូវចេះតាំងពីការក្រាលក្រមអីអានិសង្សមេតិកាកឋិនុធិរៈបលពុទ្ធចឹងមកអានឹងខាងលោកឯខាងយាយតាត្រូវចេះដឹងកិច្ចដូចជាចង់ធ្វើកឋិនលោកអាចារ្យតែងដឹកនាំឆ្លងកាត់ដំណាក់កាល8ហើយញោមចាំមើលបើយើងកាត់តាមដំណាក់កាល8ហ្នឹងអត់រញ៉េរញ៉ៃទេដំណាក់កាលទី1មុននឹងធ្វើកឋិនកឹកសិនមានត្រៃដែរមានសមត្ថភាពពេញត្រៃដែរបើមានបានណាដំណាក់កាលទី2ធ្វើវត្តណាទៅប្រាប់វត្តគេសិនទៅសុំវត្តសិនហើយបើយើងមិនឲ្យតំណែងទៅវត្តស្រាប់តែហែកឋិនទៅដល់វត្តគេឆ្លើយថាហេវត្តគេធ្វើកឋិនរួចហើយមានទទួលទេទៀតចប់អញ្ចឹងត្រូវតែឲ្យតំណែងអាចារ្យគណៈកម្មការប្រសងក្នុងវត្តឲ្យដឹងថាតំណាក់កាលទី3កំណត់ថ្ងៃឲ្យច្បាស់ប្រាប់ភ្ញៀវផងហើយយាយហៅតាប្រាប់ភ្ញៀវចូលរួមផងសូត្រមន្តនៅកន្លែងណាម៉ោងប្រមាណលោកគ្រូណាទេសនាម៉ោងប្រមាណតំណាក់កាលទី4ថ្ងៃហ្នឹងទទួលភ្ញៀវដាំអីស្លោអីជួលអីទទួលភ្ញៀវនៅកន្លែងណាសូត្រមន្តនៅកន្លែងណាដំណាក់កាលទី5ហែកំណត់ពេលហែច្បាស់ហែម៉ោងប្រមាណហែព្រឹកឬក៏ហែថ្ងៃតែយ៉ាងតែអត់ដឹងកឋិនគេហែព្រឹកឯងស្មានតែហែថ្ងៃទៅដូរគោមួយចំណងសិនចាំថ្ងៃចាំទៅកឋិនស្រាប់តែថ្ងៃមកយកកធ្រក់ស្លាលាក់លាក់មកដល់មិនគេហែទៅនឹងគេហែទៅវត្តបាត់ហើយមនុស្សគឺរួងបាត់ហើយមិនវហើយទៅឆ្ងាយចឹងដែរជីកណូតឬក៏ជីកប៉ាជីរ៉ូយ៉ាល់ឬក៏អូបឬក៏ជីឡានឡុងគ្រីសើឬក៏ថាកាម៉ាស់ឬក៏អកូយុនកំណត់ឲ្យច្បាស់ជិះទៅនឹងចេញម៉ោងប្រមាណបើចេញម៉ោង7ប្រាប់ថាម៉ោង6កន្លះមកជុំគ្នាមកកុំថា7ទៅថា7 8អូហើយដល់កំណត់ឲ្យច្បាស់រឿងថ្លៃអ្នកជិះនឹងទៀតតើម្ចាស់បនប៉ាវឬក៏ចេញលុយរៀងខ្លួនតែយ៉ាងទៅត្រឡប់មកវិញលោតព្រុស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 អស់ចោលឡានអ្នកឡានមកកេះម្ចាស់បនឡើយលុយថ្លៃឡាន6 7រួមជុំវិញខ្លួនហើយខ្ញុំក្រោយពីវេកឋិនខ្ញុំសល់បន្តិចទៅជូននិយាយតាអស់ទៅហើយអើបញ្ហាទៀតអញ្ចឹងកំណត់ឲ្យច្បាស់ថាយើងអ្នកប៉ាយឬក៏ឲ្យគេចាញ់ហើយចង្ហាន់តាមផ្លូវទៅផ្លូវទៅឆ្ងាយអាមិចឲ្យគេវិចឬក៏យើងអ្នកប៉ាវអានឹងដំណាក់កាលហ្នឹងខ្ញុំណានឹងដំណាក់កាលទី5រឿងហែដំណាក់កាលទី6ពេលដែលហែទៅដល់ហែទៅដល់ត្រូវវេប្រគិនប្រសងហ្នឹងមុននឹងវេគឺយើងសន្តរកថារៀបរាប់យាយណាតាណាបុព្វហេតុអីបានធ្វើកឋិនដំណាក់កាលទី7យើងវេហើយប្រកាសបវារណាឲ្យដាច់ប្រគិនលោកក្រាលក្រងប្រមាណបវារណាជាមួយលោកគ្រូសោតប្រមាណកសាងប្រមាណតែមិនដាច់ស្រេចប្រយ័ត្នយកប្រាក់ថ្ងោះនឹងទៅសកតត្រៃលោកទាញត្រៃទៅដោយទាំងប្រាក់ទៅយកបង្ហើយព្រោះវាសັບទៅបាត់វទៀតតោះគ្នារឿងលុយកសាងនៅឯណានឹងគិតវទៅទៀតអញ្ចឹងបើយកលុយទៅសកតត្រៃលោកយកត្រៃមិនដល់ហ៎
អញ្ចឹងហោគម្របត្រៃមកសកតទៅគំយកលុយសកតយោមានពុតចំបរស័កប្រកាសឲ្យដាច់ថាប្រាក់កសាងដោយកសាងអញ្ចឹងណាអានឹងវាចប់រឿងហើយប្រាក់កសាងមាន10 20លាននឹងវាចង់បានចាំត្រូវការទៅបើកវិធានការរំងណាម្ចាស់កឋិនគ្រាន់តែប្រវរណាទិន្នន័យនឹងសិនណែអានឹងវាមានទៅតាមកលៈទេសៈរួចដល់ទៅទី8យោមកយដំណាក់កាលទី8កុំភ្លេចជូនបន់ដល់ជីដូនជីតាមកកងចឹកចែសោហៀត្រីអ៊ីពេកៅដែលចែកឋានទៅខ្មោចមុនខ្មោចព្រមរោចន់1000តម្រូតាទូទិទូតាលាយលីរបស់យើងផងហើយគាត់ត្រេកអរសប្បាយបើគាត់នៅរស់ឃើញយើងហែកឋិនហ្នឹងនឹងជាគាត់ញ៉ាំមុខអ្មេចទេហើយបើអញ្ចឹងទេគាត់ស្លាប់បាត់ហើយយើងជូនបន់កសលដល់គាត់ញ៉ាំណាអានឹងដំណាក់កាលទី8ហើយអញ្ចឹងអានឹងខាងយាយតាធ្វើគេហៅថាកឋិនកម្មដល់ទៅលោកក្រាលក្រងរួចបានអានិសង្សរហូតដល់15កើតខែប្រគុណគេហៅថាកឋិនខែយើងឃើញថាកឋិននឹងប្លែកពីគេពិសេសជាងគេពិសេសត្រង់តាណាប្លែកជាងគេត្រង់តាណាមិនមែនប្លែកជាងគេត្រង់មានស្គាល់ច្បាស់ទេហើយពិសេសជាងគេពិសេសត្រង់តាណាត្រង់បុណ្យដតីគេទៅសុំពីព្រះអង្គឯកឋិនព្រះអង្គអនុញ្ញាតឯងអញ្ចឹងអាណាធ្វើកឋិនឈ្មោះថាផ្គប់ប្រតីព្រះអង្គហើយផ្លែកពីគេផ្លែក5យ៉ាងទី1ផ្លែកដោយការដោយអធិប្បាយមិញអញ្ចឹងទី2ផ្លែកដោយវត្ថុវត្ថុធ្វើកឋិនមានតែ3ទេស្បង1ជាពរ1សង្ឃដី1កុំឲ្យខ្វះអាហ្នឹងសង្ឃដីនឹងជាពរនឹងស្បង់បដោយ5ហាត់ក្តាប់ហាត់ទៅកំផត់លើនឹងតែទួតបានវោហាត់អ្នកប្រើមិនវោហាត់អ្នកទិញទេព្រោះអ្នកទិញទួទៅតែមានមកចាំពីមហាត់មកចាំមហាត់មក5ហាត់មកជពោ1ម៉ែត្រនឹងគីឡូក្រាមឡាម៉ៃហើយគេលើលោកអ្នកទៅទិញជពោនឹងមិតដាំងប៉ុណ្ណឹងជិតអាមេរិកកាំងទៅយកជពោមកប៉ុណ្ណាណៃអញ្ចឹងហាត់អ្នកប្រើខ្នាតតូចបំផុតបដោយ5ហាត់ក្តាប់តែតឹងសង្កដីនឹងជពោ3ហាត់ក្តាប់អានឹងប្រែតាមបល័យហើយស្បង់2ហាត់ក្តាប់លើដល់ទៅបានបានដែលសុំឲ្យកាត់ឲ្យដាច់សំដេភ្ជាប់វិញទាញមើលជាអាថ្នេថ្នេនឹងមិនមែនគេបត់ឲ្យដេទេជាពោខ្លះអាកដាលដាច់មែនប៉ុន្តែដល់អាជីខាងក្លាប់ត្រឡប់មកវិញត្រឡប់ដូចកម្មានេះអាវអញ្ចឹងអត់បានទេត្រូវកាត់ឲ្យដាច់ឲ្យបានដេជាប់ទាំងអស់អានឹងក្បួនវត្ថុដែលត្រូវយកមកធ្វើកឋិនឯក្រៅពីនោះជាបរិខាដូចជាកំសៀងចានឆ្នាំងប៉ាន់ពេងក្រែខ្នើយភួយមុងយកទៅបរិខាជាមួយកម្ពុជាធ្វើតែបន់ធ្វើតែជាពោអត់មានអីមានតែបាយខ្វះសឡមានតែប៉ាន់អត់មានទឹកអញ្ចេះបើអញ្ចឹងឲ្យវាមានបរិខាគ្រប់បើមានប៉ាន់មានទាំងទឹកមានទាំងតែមានទាំងកៅសម្រាប់ចាក់ទៀតផងនោះអញ្ចឹងបានទីចង់បានបរិខាខ្ញុំណាអានឹងផ្លែកដោយវត្ថុទី3ផ្លែកដោយអំពើដោយបកស្រាយមិញអញ្ចឹងអំពើនៃអ្នកធ្វើកឋិនជាទានឆ្លាតត្រូវពាក់ព័ន្ធនឹងវិន័យដូចមិនចេះសួរលោកអាចារ្យឲ្យច្បាស់អ្នកចេះវិន័យហើយដល់តែទី4ផ្លែកដោយបដិគិហកអ្នកទទួលនឹងបានតែភិក្ខុដែរសាមណេរទទួលអត់បានទេភិក្ខុចាំម្សាមិនឲ្យដាច់ចាប់ពី5អង្គឡើងបើមិនគ្រប់5តែខ្ចីពីវត្តគេមកប្រគ្រប់ហើយចំណាយខាងទី6ទី5ផ្លែកដោយអានិសង្សអានិសង្សបានទាំងអ្នកធ្វើផងបានទាំងអ្នកទទួលផងហើយបានមិនទៅអ្នកធ្វើអ្នកធ្វើនឹងអ្នកធ្វើកឋិនបានអានិសង្សហើយអ្នកទទួលនឹងភិក្ខុសង្ឃបានអានិសង្សដែរញោមមកលោកណាបាក់ជ្រុនណាគ្រាន់តែបានជពោញោមប្រគេនទៅនឹងយកទៅប្រើនឹងដាក់នៅវត្តនឹងទៅសឹងវត្តដតីជពោនឹងក៏ត្រូវទោសដែរទៅណាទៅជាប់តាមខ្លួនទាំងអស់បានដល់ទទួលកឋិនញាតញោមមិនបាច់យកតាមទេ5ខែហ្នឹងស្រួលហ៎មិនបាច់យកគ្រប់ប្រដាប់ទេរួចអាបាត់ចឹងហើយញោមប្រគេនសាដកលោកអីស្បងស្បែកយកទៅដុតដាក់ក្នុងទូក្នុងហັບហ្នឹងទុកតែពី10លឿនតែពី10ថ្ងៃទៅមិនបានពីកម្មបានអធិដ្ឋាននិស្សគីត្រូវអាបាត់លោករហូតញោមអញ្ចឹងបានថាដល់ញោមធ្វើកឋិនលោករួចចាក់ទឹកតោលោកចាប់តែពី3 4អង្គចាប់ពី4អង្គឡើងទៅញោមនិមន្តដោយពាក្យ
មកទទួលចង្ហាន់មិនសមគួរដូចកូនមួយសមនិមន្ត4អង្គទៅមុនឆាន់ពោះគោទឹកប្រហុកឆាន់សុបបន្ទង់ឆាន់អីចឹងណាថាចំចំចឹងលោកហ៊ានតែមកឆាន់ត្រូវតោប៉ុន្តែដល់តែលោកទទួលក្រាលក្រងកឋិនហើយចង់ឆាន់ពោះគោទឹកប្រហុកក៏ដោយពោះក្បីទឹកផ្អកក៏ដោយអត់មានទោសទេតែនឹងស្រួលចឹងហើយចំណែកខាងស្បងជីតោកើតក្នុងវត្តនឹងតកេវេជាសង់បានតសង់ក្នុងវត្តនឹងក្នុងមហាដៅកឋិននឹងនិយាយតាទៅបន់ឆ្លងចែកដីក្នុងវត្តនឹងថាចង់ប្រគេនលោកវត្តដតីកំបាញ់វេលោកដែលខ្ចីគេមកនឹងក៏ចឹងដែរឧបមាហែទៅវត្តយើងមានតែ4អង្គតែខ្ចីលោកពីវត្តគេមកមួយអង្គហើយចង់ប្រគេនថាដកលោកអត់បើចង់ប្រគេនឲ្យហើយកំវេតវេឲ្យលោកឲ្យមានសិទ្ធយកទេតែលោកហ៊ានយកទៅត្រូវអាបាត់ប៉ុន្តែញាតិញោមមិនដឹងវេហើយនៅតែប្រគេនទៀតអត់បានទេបើចង់ប្រគេនលោកដកទុកម្ដុំកំវេប្រគេនមុននេះហើយក៏បានដកចេញនេះហើយក៏បានអ្នកខ្លះទៀតទៅដល់ខ្លួនគេសួរអកន្តកៈមកវិវត្តក្រៅមានប្រមាណគេថា5អង្គដកសារដក5ក៏ចប់ប្រគេននេះហើយអានឹងវាអត់ពាក់ព័ន្ធរបស់សង្ឃទេហើយបើថាវេទៅជារបស់សង្ឃក្នុងវត្តនឹងហើយតាល់តែលោកជំនុំគ្នាចែកទៅជាបុគ្គលសិនបានជារបស់បុគ្គលរៀងៗខ្លួនបានបុគ្គលនឹងឲ្យទៅនរណាអានឹងបានគេយកទៅមិនមានទោសហើយបើថាវេហើយនឹងប្រគេនយកទៅអត់បានទេនឹងអានិសង្ឃរឿងកឋិនប៉ុណ្ណេះតាំងតែនិយាយពីអានិសង្ឃអ្នកធ្វើវិញយ៉ាងណាអានិសង្ឃច្រើនណាស់ញោមញោមអានិសង្ឃអ្នកធ្វើកឋិនច្រើនណាស់អ្នកធ្វើកឋិនឈ្មោះថាឆ្លាតតែមិនបាច់ទៀតចាំអាត្មាបកស្រាយប្រាប់ពីរឿងឆ្លាតឆ្លាតរបៀបម៉េចនិយាយពីរឿងព្រះអង្គអនុញ្ញាតកឋិនចឹងចប់ទៅស្រាប់តែប្រសិទ្ធិកោសលធ្វើបន់កឋិនមុនគេធ្វើបន់កឋិនទៅពិខុសង្ឃក៏ទសើអានិសង្ឃកឋិននឹងព្រះអង្គក៏ទេសនាប្រពៃពីអានិសង្ឃកឋិនកាលកាលជានរៈជីវៈកំសត់ទុរគតរស៊ីចិញ្ចឹមមេដាបីដាណោគ្រាន់តែជួយដឹកនាំគេធ្វើកឋិននេះធ្វើឲ្យព្រះអង្គបានអានិសង្ឃនឹងច្រើនបានកើតក្នុងឋានសួគ៌ព្រះអង្គក៏បានពិខុសង្ឃក៏ឆ្ងល់សួរទៅព្រះអង្គក៏លើករឿងនឹងមកសម្ដែងអញ្ចឹងញោមចង់ស្ដាប់អត់បើចង់ស្ដាប់សម្ដែងតាមក្រែងលោយូពេចចុកចកេះចុកចកុងណាទេរឿងចេះពីដើមឡើយនោះប្រសំពុទ្ធយើងនឹងកើតជាអ្នកក្រហើយក្រពេកទៅរកស៊ីឈ្នួលគេដើម្បីយកលុយកាក់មកចិញ្ចឹមឪពុកម្ដាយទៅស៊ីឈ្នួលនឹងសេដ្ឋីម្នាក់កណ្ដុំពីរម្នាក់ដល់ទៅយូរយូរទៅគាត់នឹកឃើញជ្រះថ្លាពីរឿងបុណ្យទៅពយលកណ្ដុំពីរលោកនាយឲ្យលោកនាយមនុស្សយើងមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយតែពេលស្លាប់ទៅគ្មានយកអីទៅបានទេមិនចឹងចង់ក្រោយណាចង់បញ្ចប់ដូចមិនកប់ដុតទីបំផុតដូចមិនដុតកប់ចង់បញ្ចប់ដូចមិនកប់ដុតទីបំផុតដូចមិនដុតកប់ចង់បញ្ចប់ដូចមិនមកបញ្ចប់ភ្នោមួយយ៉ាងច្រើនណាស់បានមកកាពះទៅទេមានទ្រព្យប៉ុណ្ណាក៏ដោយដែលចង់ចាញ់ចង់ឈ្នះគ្នាទីបំផុតនឹងពេលដែលយើងស្លាប់ទៅនឹងគេឈ្នះយើងត្រង់តែនឹងយើងលែងឈ្នះយើងចាញ់ទាំងអស់គេចង់កាប់ចង់វាយយើងក៏យើងតលែងកាត់ទេដេកស្ដោកស្ដឹងហើយទ្រព្យសម្បត្តិយកទៅបានប្រមាណបានមកកាពះហ្នឹងមកកាពះអាចិតស្លាប់នឹងជួនកាកលាស់វែកហ្នឹងហើយមិនបានយកទៅទៀតអាចារ្យភ្លុកអាចារ្យយោគីលែងកំតិចទីប្រជាអស់ទៅហើយហ្នឹងបានឲ្យយកទៅអារបស់ឯងតឡាញ់ណាស់ភ្នែកតាជាចមោះមុខមាត់សក់ខំលាបថ្នាំខំលាបប្រេងម្សៅតុបតែងណាស់ទីបំផុតអាចារ្យភ្លុកលេងឆាវឆេះសក់មុនគេទៀតអាមុខមាត់ឯងខំឆ្លោះកញ្ចក់លាបថ្នាំទីបំផុតរួញឯកញ្ញងខ្មៅឯកញ៉េះឆេះខ្ទេចទៅជាផេះទៅជាផង់ទៅជាខ្ជុំទៅជាធូលីយល់មើលអត់មានយកអីទៅបានទេហើយបើសិនជាសាសនាប្រពុតយើងគិតថាកើតជាមនុស្សអញ្ចឹងបើយើងបានទ្រព្យសម្បត្តិយើងមានពិធីចេះឆ្នៃទ្រព្យសម្បត្តិនឹងຕົកប្រើទៅខាងមុខដូចអ្នកមានលុយច្រើនគេទៅដាក់ធនាគារដែរហើយយើងធ្វើបុណ្យដាក់ចូលធនាគារព្រះឈ្មោះថាបុញ្ញនិធិផ្ញើទុកក្នុងធនាគារព្រះ
ធ្វើបន់កឋិនហ្នឹងធ្វើបន់ទាំងអស់ហ្នឹងមានតែផ្ញើទុកក្នុងធនាគារព្រះអត់បាត់ទេដល់តែយើងស្លាប់ទៅកម្មងសន្តិវិភ័យចតិយៈទីចឹងហើយណាប់ប្រណិតតាយៈកម្មលនឹងអាក្រក់វាចាត់ចែងឲ្យយើងកើតមកចំកន្លែងមានចំកន្លែងបាននឹងទៀតហើយមិនកើតពីកើតមកយើងមានកម្មងដាក់មុខអញ្ចឹងឯណាហើយអត់មានកម្មងចង់ក្រឯណាចង់មានចង់បានចង់ចេះចង់ដឹងចង់ល្អប៉ុន្តែស្រាប់តែវាមិនចេះស្រាប់តែមុខអញ្ចឹងនឹងធ្វើម៉េចអាហ្នឹងហើយមកពីផលបំចាស់របស់យើងឥឡូវយើងភ្ញាក់ខ្លួនហើយយើងត្រូវដាំពូជថ្មីដូចអ្នកដាំដំណាំអញ្ចឹងបានពូជសណ្តែកល្ងឆ្នាំហ្នឹងហើយស្រាប់តែហូបកំតិចលក់កំតិចបាត់ទុកពូជឆ្នាំក្រោយគេដាំទៀតគេបានពូជមកហូបទៀតឯងអត់មានពូជអីសោះអត់បានអីទៀតយ៉ាងណាមិញយើងរស់រាល់ថ្ងៃហ្នឹងបនចាស់ពីមុនមកពូចាស់របស់យើងពីមុនមកឥឡូវបើចេះលៃបននឹងចែកទៅទៀតជាតិក្រោយបាននាំមនុស្សទៀតបើមិនលៃទៅទេមកតែម្ដងហ្នឹងត្រឡប់ទៅវិញមិនដឹងប្រមាណលានឆ្នាំបានមកម្ដងទៀតទេបែកភូមិក្បាលកោះដាច់នឹងទៅសូន្យហើយបើអញ្ចឹងទេត្រូវដាំពូទុកហ្នឹងខ្ញុំស្រាប់តែកដុំទីលឿនចឹងអើមែនកើតជាមនុស្សស្លាប់ថ្ងៃណាមួយមិនទៀងទេបើបានធ្វើបនទុកខ្លះគ្រាន់បើមិនបានធ្វើបនទុកអត់មានយកទ្រព្យទៅបានទេបើអញ្ចឹងគិតដល់ធ្វើបនណាគួរធ្វើបនអីពលសាស្ត្រធ្វើកឋិនលោកនេះធ្វើកឋិនព្រោះអដែលកឋិនអើលោកថាកឋិនបានបំច្រើនធ្វើកឋិនណាចុះធម្មតាចឹងគិតរឿងធ្វើកឋិនគិតស្បងស្បៃត្រៃជាពងវិច័យដនអញ្ចេះអ្នកធ្វើបនមិនប្រាប់គេមិនឲ្យគេចូលធ្វើចែកដីមិនឲ្យគេចូលធ្វើប្រគុណមិនឲ្យគេចូលចង់យកឈ្មោះតឯងតឯងដាច់ពេកឬក៏ថាធ្វើកឋិនមិនចង់ឲ្យគេចូលរួមជាមួយដល់តកើតមកមានទ្រព្យសម្បត្តិច្រើនមែនប៉ុន្តែវាក្រញៀតវាអត់សូវមានញៀតញៀតទៅខាងលិចដូចចង់មាត់ចង់កញៀតខាងកើតដូចមិនសូវត្រូវញៀតទៅខាងកើតដូចជាកតុយភ្នែកដើមភ្នែកខាងត្បូងដូចជាមិនសូវនិយាយគ្នាដល់អញ្ចឹងទៅជួនកាលក្រទាំងកូនទៅទៀតអានឹងធ្វើបន់ហើយមិនហៅញៀតបានដល់ទៅហៅនោះច្រើនពេកដាក់ប្រូក្រាម 2,000 សន្លឹកហៅគេកសាងប្រគុណមួយជាតិទៅចូលប្រើមកធ្វើប្រគុណពីរមិនអស់ផងខ្ញុំឆ្លាតចឹងខ្ញុំធ្វើប្រគុណមួយគ្មានអស់លេខយើងឯងចំណេញទៀតហ្នឹងបងឲ្យសោលមកណោទៀតអើមានតែអីគ្រាន់បើមែនប៉ុន្តែដល់តែគេចាញ់ច្រើនជាងយើងដល់តែយើងកើតជាតិក្រោយសបោទៅញៀតទេត្រប់សម្បត្តិអត់ស្អីប្រមាណទេមានលុយកាក់បន្តិចបន្តួចញៀតមកជួយចាយបន្ថែមទៀតណាដល់អញ្ចឹងគេថាឲ្យហៅគេផងចេញលុយខ្លួនឯងផងគាត់នឹកឃើញពួកម៉ាក់4នាក់ទៅហៅទៅហៅពួកម៉ាក់ម្នាក់នោះជាងធ្វើអាទេសម្នាក់ជាងកោម្នាក់ទៀតព្រានប្រមាញ់ម្នាក់ព្រាននេសាទទៅអ្នកជាងធ្វើអាទេសហើយជាងព្រានប្រមាញ់ហើយនឹងព្រាននេសាទគេមិនចូលចិត្តរឿងបំពេញនេះថាម៉េចអត់ចូលចិត្តទេធ្វើកថាស្អីព្រោះលុយកាក់មានទុកចាយវាឲ្យទៅស្រួលទៅអញមិនជួយទេវាគ្មានបំមានកសល់កថាអីទេអញចូលណាស់មិនធ្វើទេអឺតែគេមកប្រាប់ចឹងណាចូលមិនចូលក៏ហៅទៅទៅប្រាប់ដល់ជាងកោសម្លាញ់យើប្រាប់បំកថាផងអូខ្ញុំលឺគេថាគេធ្វើបំកថានឹងបានអានឯងសងច្រើនតោះខ្ញុំអស់លុយអាលីងនេះសុំជួយតផងសុំចូលរួមចំណែកចិត្តផងណាយកចិត្តចូលបំត្រេកអជាមួយផងមកប៉ុណ្ណឹងត្រឡប់មកធ្វើបន់កឋិនវិញពុទ្ធិស័តជាអ្នកជួយដឹកនាំហែយុទ្ធវេប្រគិនប្រសងរួចស្រាច់ម្ចាស់កឋិនចូលទៅចិត្តប្របាកព្រះអង្គថ្វាយអង្គមនឹងប្រពុតពីបុរាណមកប្រពុតបតមន្តរាព្រះអង្គហើយព្រះអង្គអ្នកធ្វើកឋិនបានអានិសងអមិច្ចទៅព្រះអង្គព្រះអង្គថាយេជានិសកមិច្ឆន្តាតថ្វាណកថេនចៃវរង្តេបិទុក្ខាប្រមិញ្ញចន្ទុគុសថ្វាទេវេសុមនុស្សសេសុនរកាទីណង្នជាយន្តិហៃលេកោណេនជាយន្តិវិញឆ្ងាយចឹងទៅញោមបកប្រែសេចក្តីមកថាបើបុគ្គលណាប្រាថ្នាសេចក្តីសុខឲ្យសម្ពុទ្ធកឋិនបុគ្គលនោះឯងរមែងមិនទៅអបាយភូមិនរកប្រែតទេឆានអសុរកាយគឺមិនទៅទេបានកើតនៅក្នុងសុគតិសួគ៌នោះអញ្ចឹងញោមគេមិនសញ្ញេវីសាទឹកថាការឲ្យញោមទៅទេស្រុក4នោះ
មរុខមួយប្រែតមួយបេរិឆានមួយអសូរកាយគេបិទទ្វារមកយើងទៅនេះកំតវ៉ាគេឲ្យទៅឋានសួគ៌ទាំង6ជាន់ចាតំតាវតឹងយាមៀដោះសិតនិមមានរតីប្រាក់និមិតាវសាបថីឯណោះចោះមកមនុស្សវិញគេបិទតកោថោកទៀតទាំងឡាយមិនឲ្យទៅកើតគេបើកតកោពីរឲ្យកើតតកោស្ដាច់មួយតកោព្រាមមួយមានន័យថាតកោអ្នកធំមួយតកោអ្នកប្រាជ្ញអ្នកចេះដឹងមួយណែគេបើកឲ្យតែប៉ុណ្្នឹងឯអ្នកកឋិននិងជាអានិសងកឋិនអូម្ចាស់កឋិននោះបានស្ដាប់ត្រេកអរណាស់ស្រាប់តែពុទ្ធិស័តចូលចិត្តព្រះអង្គហើយខ្ញុំបងសូមប្រាថ្នាឲ្យបានត្រាស់ជាពុទ្ធខ្ញុំបងគាត់នឹងជួយដឹកនាំគេទីសូមឲ្យបានត្រាស់ជាពុទ្ធក្នុងពេលអនាគតបងថាអើឲ្យសម្រេចអញ្ចឹងទៅចុះស្រាប់តែត្រឡប់មកវិញទៅរស់ស៊ីមានបានអញ្ចឹងទៅដល់ឲ្យស្លាប់រៀងខ្លួនម្ចាស់កឋិនស្លាប់ទៅកាលជាទេវបុត្រតពុទ្ធិស័តដឹកនាំគេធ្វើកឋិនស្លាប់ទៅកាលជាទេវបុត្រឯងជាងកោគ្រាន់តែអនុមោទនាកឋិនគេស្លាប់មកកាលជាមនុស្សក្នុងតកូលពាណិជ្ជករម្នាក់ដែលដឹកទ្រព្យសម្បត្តិពីខាងឥណ្ឌាមកលក់ដែនដីសវណ្ណភូមិគឺប្រទេសកម្ពុជាថៃឡាវយើងហ្នឹងហើយមករកស៊ីចំណេញអូចំណេញគាត់ហ្នឹងប៉ុន្តែគាត់ហ្នឹងជាមុនអត់ដែលបានកាន់សិលអីគេធ្វើឲ្យមុខគាត់ខ្មៅវិញហ្នឹងប៉ុន្តែរកស៊ីបានណាដោយសារអនុមោទនាកឋិនជាងធ្វើអតេះស្លាប់ចោលកលៀនដែកដាប់ដែកឈូសដែកស្វានទៅទៅកើតជាសត្វខ្លាទៅនៅក្នុងព្រៃឯណោះចាំខំមនុស្សសត្វស៊ីជាចំណីអាហារព្រៀននេសាទដែលមិនបានធ្វើបន់អីគេសោះមកជាតិស្លាប់ទៅកើតជាខ្មោចពីបិសាចឡងប្រឡាចអ្នកដំណើរតាមផ្លូវនៅក្នុងព្រៃព្រៀនប្រមាញ់អត់គិតបន់អីមកជីវិតស្លាប់ទៅកើតជាសត្វតសេះកេះដាំតសេះដេកតសីព្រៃក្បែរភ្នំឯណោះទៅនៅឯណោះទៅញោមមើលកើតជាមនុស្សមកជាតិគេដែរគេធ្វើបន់គេកើតជាទេវតាមនុស្សលន់ឯងទៅសត្វឲ្យព្រៀតមានន័យណាដល់តែអញ្ចឹងវាមានរឿងអ្នកជំនួញនោះអ្នកដែលត្រេកអរកឋិនគេនឹងគាត់ដើររស់ស៊ីទៅទេវតាចេះតែជួយគាត់ជាពិសេសទេវតាធ្លាប់ធ្វើកឋិនជាមួយគ្នាជាមុនស្គាល់គ្នានោះអញ្ចឹងទេវតាមើលអូគាត់ធ្លាប់ជាមុនធ្វើកឋិនជាមួយអញគាត់នេះហៅថាមួយអញដល់អញ្ចឹងឃើញអញ្ចឹងគាត់ចេះតែតាមជួយថែអាសារស់ស៊ីចេះតែមានទៅនិយាយពីស្រុកនោះមានសែថៃមួយមានកូនកំមុំស្អាតអូយស្អាតណាស់ណាតដឹងគាត់ឲ្យដែរបដោសោះស្អាតទេពួកសេដ្ឋីកំឡោះនោះខឹងទេតដឹងមិនឲ្យសោះអាគាត់ខ្មៃវិញហ្នឹងទៅតដឹងសាក់មើលគេលោបានទៅតដឹងបានមែនអូយបានមែនញោមឲ្យបាននិយាយទៅបើថានៅក្បែរនេះដូចក្អែកព្រមពងមន់អញ្ចឹងញោមអាកូនកំមុំឲ្យសល់ស្គូអាកូនប្រុសឲ្យនេះខ្មៃងិលដូចក្អែកព្រមពងមន់អញ្ចឹងពីដល់អញ្ចឹងទៅអាពួកសេដ្ឋីកំឡោះនោះវាបន្ទោសហ្មងវាល្អូអញនេះស្អាតសង្ហាសុអីមានទ្រព្យសម្បត្តិមិនឲ្យកូននេះទៅឲ្យអាកញ្ញេះនឹងវាបានប្រយោជន៍ស្អីស្អប់អានឹងនោះស្អប់មុខអានឹងទៅកំចាយវាចេញជំនុំគ្នាបាក់ពួកគេទៅចាក់ចិត្តសេដ្ឋីទៅសឹកលោកសេដ្ឋីលោកឯងទៅជិតជាប់គុកហ៎មិនស្អីយីតាន់ដឹងកូនប្រសាលោកឯងចោលផ្លន់តាដល់ផ្លន់គេមកយោហើយឃើញមានទ្រព្យសម្បត្តិលើកូនឲ្យគេកំពុងតាមរកចាប់តែគេដឹងរឿងចាប់មកពឹងដាក់ពុកហ៎ចង់ធ្វើម៉េចទៅហ៎ជឿខ្ញុំចាក់ថាចោលនោះទ្រព្យសម្បត្តិនៅលើលោកឯងយកវាទៅចាក់ថាទៅខ្ញុំធ្វើបានតាអើបើចឹងជួយនោះនេះកំភៃចឹងចាប់កូននឹងយកទៅបំបត្តិផោះតាមនេះទៅប្រឡែងចោលក្នុងព្រៃឯនោះប្រឡែងចោលនៅថាស្លាប់ក្នុងព្រៃនឹងមនុស្សធ្វើបន់ទៅឯណាក៏ទេវតាចាំមើលដែរអ្នកណាដឹងគុណឪពុកដឹងគុណម្ដាយនឹងហៀបទៅណាមកណាជំរាបថ្វាយអង្គមលាម្ដាយជូនលុយកាក់បាយទឹកនឹងចំណីម្ដាយទៅឯណាក៏ទេវតាតាមមើលដែរហេមហាស្នេហ៍ប៉កែបំផុតញោមមិនថាទេវតាស្រុកក្រោមទេទេវតានៅឋានសួគ៌សព្វះពីលើនោះមកបានណារៀបចេញទៅណាមកណាសព្វះពីលើនឹងមករហូតនេះតល័យទេវបុត្រឆ្ងល់ណាបងសព្វះណាណានោះ
ថាណាដឹងគុណឪពុកដឹងគុណម្ដាយចេះគោរពបងប្អូនថ្វាយគុណលោកនំអញ្ចឹងទេវតាស្រុកក្រោមថ្វាយគុណតាមព្រៀបនឹងឯងនេះអ្នកឯងមានបុណ្យបើយកគេទៅប្រឡែងមានតែស្លាប់អីគេចេញមកផុតទេវតាចុះមកជួយលន់ទេវតាធ្លាប់ធ្វើកឋិនជាមួយគ្នានោះមកសួរមិនហើយខ្ញុំធ្លាប់ជួយណែឯងឲ្យទ្រព្យសម្បត្តិមកកណ្ដោរហើយក្រហើយអស់ហើយបានមករកខ្ញុំទៀតមានណាមករកលោកគេចាប់ខ្ញុំយកមកសម្លាប់ចោលទេតាអឺលោកឯងកំភៃចាំខ្ញុំជួយព្រោះយើងជាមិត្តនឹងគ្នាគាត់ធ្វើកឋិនវិជិត្រមុនមកចាំខ្ញុំជួយនេះមិត្តវិមានមួយផ្លែដឹកដៃឡើងនៅវិមានឲ្យបាយហូបឆ្អែតជួយឲ្យមានពេជ្រកែកងរួចស្រេចក៏និយាយថារិទ្ធិរបស់ទេវតាមានរបស់ពិសេសមួយដែលមនុស្សយើងអត់មានទេនៅក្នុងព្រៃនេះមានដើមឈើពិសេសមានមែក5មែកមួយនោះនរណាហូបទៅកាត់ជាកុកមែកមួយនោះនរណាហូបទៅកាត់ជាស្វាមែកមួយនោះនរណាហូបទៅប៉ាត់ឈឺជាជំងឺមែកមួយនោះនរណាហូបទៅមិនមានរូបស្អាតអញ្ចឹងទៅក៏កាច់អាមែងមានរូបស្អាតនឹងមកអានឹងវារៀងអច្ឆរិយៈដែលសុកយើងគ្មាននេះប៉ុន្តែរឿងពីដើមវាជារិទ្ធរបស់ទេវតារបស់អ្នកមានបំផងយំណាអញ្ចឹងក៏កាច់មកប្រាប់នៅឆ្នាំទឹកណែបរិភោគទៅស្រាប់តែគាត់នឹងបរិភោគតាពីចុះតាពីឡើងលើទៅទេវតានឹងជួយញោមឲ្យស្អាតមកដូរពណ៌សម្បល់ពីខ្មៅមកនិយាយពីស្អាតឲ្យឆ្វាំងស្អាតណាដូចទេវតាដែរទេវតាទៅកាច់យកអាមែងមួយនេះមកនេះហូបទៅកាត់ស្វាអានឹងកាន់ទុកទៅការពីខ្លួនតាមទឹកទៅតាមខ្លួនទៅណាយកជាប់តាមខ្លួនទៅនៅជាមួយទេវតាចាំក្នុងវិមាននឹងដល់ពេលយប់ទេវតានឹងកាបហោះមកហ្មងតែមនុស្សយើងមិនចេះហោះទេវតាហោះកាបមកបន្តដាក់ទុកវិញរងដាវិមានរបស់ខ្លួនណាប្រាសាទសិទ្ធិហ្នឹងណាគោះទ្វារហៅប្រពន្ធយកប្រពន្ធបើកទ្វារចេញមកហីណែឯងមកពីណាខ្ញុំនឹងជាប្តីខ្ញុំជាប្តីនឹងឯងប្តីហេមែនទេថយថយថយណែឯងមិនប្តីខ្ញុំទេប្តីខ្ញុំខ្មៅវិញឯអក្រក់ណាណែឯងស្អាតនឹងមកចង់ប្រឡំស្អីខ្ញុំមិនព្រមទេឃើញគេចាប់ប្តីខ្ញុំយកទៅបាត់ហើយណែឯងចង់មើលងាយខ្ញុំមិនខ្ញុំមិនព្រមទេណែឯងមិនប្តីខ្ញុំមិនចាញ់ទៅមិនប្តីខ្ញុំមិនថយអាប្តីនេះប្តីនេះមើលតែច្បាស់ប្តីតាខ្ញុំមកវិញណាប្តីអត់ទេប្តីខ្ញុំគេយកទៅសម្លាប់ចោលបាត់ហើយហើយខ្មៅមិនមែនស្អាតដូចណែឯងទេណែឯងកុំចង់មកបោកខ្ញុំខ្ញុំមិនព្រមទេបកាយប៉ណ្ណឹងបកាយប៉ណ្ណឹងភ្លឺល្មមមិនយុទ្ធកុំឲ្យបានចូលបន្ទប់ស្រាប់តែផឹកឡើងមើលផិនភាកដឹងច្បាស់នេះប្តីមែនគាត់ស្អាតម្ល៉េះសួរនាំទៅបានដឹងរឿងផ្អល់មនុស្សមកគុកមកមើលល្មមតែល្មមមើលអ្នកស្រុកគេអីអូនយាយគឺគាត់នឹងគេចាប់ទៅសម្លាប់ចោលស្រាប់តែមិនស្លាប់មកវិញស្អាតលើដើមទៀតអើញោមអើយចង់លើកឡើងថាយើងអ្នកធ្វើកឋិនណាបើនរណាអត់ធ្វើកឋិនទេចង់ឈ្នះនេះចង់ចាញ់ខ្ចាល់យើងដូចបាច់នឹងការបជ្រះខ្យល់ទេណែងបនតិចចង់មកឈ្នះនេះអ្នកបនច្រើនរងទុកទៅខ្លួនឯងវិញដូចបាច់នឹងការបជ្រះខ្យល់ណែឯងមិនដែលធ្វើកឋិនផងមករិះគន់មករឿងអ្នកធ្វើកឋិនជាផលឲ្យខ្លួនឯងបានទុកវិញទេដូចគាត់នឹងអញ្ចឹងញោមចាំមើលស្រាប់តែអ្នកដែលយកចាប់ពីទៅវាខ្សត់ណែតែវាលើកថាមួយដែលយើងចាប់យកទៅតំបងបងក្នុងព្រៃនោះឥឡូវគេថាមកវិញស្អាតជាងមុនតើមើលណាតោះតើមើលតើលបមើលទៅដល់លបស្អាតមកគេមែនស្អាតមែនទៅសួរមើលទៅសួរមើលអេសម្លាញ់ពីកាលគ្នាចាប់ឯងទៅខ្មៅកញ្ញេះសោះព្រោះដល់ត្រឡប់មកវិញឯងមិនក៏ស្អាតមែនហ่ะអេសម្លាញ់ហើយយកគ្នាទៅប្រឡែងក្នុងព្រៃមានស្អីហូបដល់តែបេះស្លឹកឈើស្លឹកព្រៃស៊ីទៅវាចោលមកដើមឈើណានោះជាឆ្នាំនោះស៊ីទៅស្រាប់តែស្អាតចឹងទៅអឺចឹងផងណាអឺបើបើចឹងមានមានដល់ខ្លះមកទេហ៎សួរចេះមានដល់ខ្លះមកទេអើយសម្លាញ់ឲ្យដល់បន្តិចបន្តួចមកនេះអឺខ្ញុំបន្តិចមកចង់ស្អាតដែរ
អត់ខ្ញុំតិចមកអឺមកព្រូទៅដើមគ្នាកាច់តិចម្នាក់តិចម្នាក់ញោមឲ្យសេដ្ឋីឪពុកក្មេកស្ទុះផ្លាញផ្លាញមកខ្ញុំមកម៉ាត់ផងខ្ញុំមកម៉ាត់ផងបានមកដុំគេដែរហើយតែចង់ឲ្យស្អាតបាច់ទុកយូរដាក់ដុតដុតតាពីគ្រូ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 លេបអស់ស្រាប់តែក្តៅពោះឆាវឆាវឆាវល្មោចុះល្មោឡើងល្មោចុះល្មោឡើងវាប៉ិតចេញទៅជារោមចេញទៅជាកតុយចេញទៅជាអីទៅលោតផ្លោតដឹកផ្លោតកាត់ទៅជាស្វាមកមិនបាច់ណែដោយរិទ្ធរបស់ទេវតាហ្នឹងដាក់អំណាចដាក់សិលទៅទៅមកផ្លែចឹងខ្ញុំណាសម័យឥឡូវមានមួយដែរចោះទស្សនាប្តីនៅប្រទេសគេណាខ្ញុំជេរប្រមាថម៉ែឪឲ្យមកផ្លែខ្លាយខ្លួនទៅដូចសាគេយកដាក់នៅមន្ទីរពេទ្យទៅសប្តាហ៍ហ្នឹងខ្ញុំមានមិនខាតអតិដានឥឡូវហ្នឹងក៏មានដែរហើយអ្នកខ្លះជេរម៉ែធ្វើមាត់វិញវិញនិយាយមែនតើទៅរហូតក៏មានដែរអ្នកខ្លះសម្លោកម៉ែធ្វើភ្នែកវិញវិញនិយាយអាភ្នែកនឹងរហូតក៏មានដែរនឹងកម្មពីខ្លះនៅតនហំអញ្ចឹងដែរហើយឥឡូវហ្នឹងសម័យឥឡូវវាឆ្ងាយពីសម័យព្រះហ្នឹងអូបើសម័យពីដើមនៅគៀកព្រះហ្នឹងអូបដិហានៅខ្លាំងតែជាស្វាទាំងអស់ណាញោមបើអញ្ចឹងទៅបានបរោះហ្នឹងបរោះអ្នកពលិញនឹងប្រាប់គេថាញោមមើលបងប្អូនមើលចុះអ្នកឯងបន់តិចមកឈ្នានេះគឺអ្នកធ្វើបន់មកព្យាបាទគឺអ្នកធ្វើបន់ឃើញទេរងទុកទោសខ្លួនឯងអញ្ចឹងតែជាស្វាទាំងអស់វិញណាបើអញ្ចឹងបងប្អូនអើយចាប់ស្វាយកលិញក្នុងព្រៃគេចាប់វាទៅដាក់ក្នុងព្រៃទៅអស់ទៅនៅក្នុងព្រៃមកយោអញ្ចឹងទៅបរោះនេះកើតជាខ្សែថៃទ្របសម្បត្តិមកកណោនៅបានសក្សាមកជីវិតណាញោមមើលលើកឡើងមកប៉ុណ្ណឹងគ្រាន់តែមានអនុមោទនាកឋិនផងអ្នកត្រៃអផងហើយចុះតម្រុំអ្នកចូលអ្នកម្ចាស់កឋិនហើយអ្នកម្ចាស់កឋិនបានបន់ហើយប៉ុន្តែមានអ្នកខ្លះថាខ្ញុំមិនចង់ធ្វើទេអាកឋិនគេប្រាប់នឹងទៅចូលគេមកលៀងមកត្រៃទីមកសាដកអីខ្លាចកើតជីបរិវារគេមានមកធ្វើទៀតហើយមកធ្វើទៀតគេថាធ្វើបន់កឋិន7វត្តបានកើតជាទេវតាហាហើយមែនក៏អីតាមទឹកទៅមិនមែនបន់កឋិន7វត្តកើតជាទេវតាទេមកវត្តក៏ដោយអោតជាជាខ្លាកាជាទេវតាហើយដោយហើយសំបីតែសពុះងួតមួយសាដកមួយដែលហើយគ្រាន់តែជួយហែគេនឹងក៏ដោយអោតជាខ្លាក៏គង់តែកាជាទេវតាដែរហើយហើយអ្នកចូលគេនឹងមិនមែនជាបរិវារគេទេអ្នកម្ចាស់កឋិនធំក៏ដោយក៏ប៉ុណ្ណឹងអួតក្អេងកាងគ្មានអាណាដល់កឋិនអញកឋិនអញលុយដល់ធ្វើទៅមិនជ្រះថ្លាមិនសូវត្រេកអរអាគេអ្នកមកចូលជាមួយយើងគេជ្រះថ្លាខ្លាំងជាងជួនកាចាញ់គេក៏មានដែរគាត់បានទេណាញោមកឋិន7វត្ត8វត្តក៏ដោយកឋិនឲ្យដើរជេរទៅលោកដើរធ្វើតែបាបអាចារ្យវត្តនោះគ្មានដឹងខ្ចង់លោកក៏គ្មានដឹងខ្ចង់អញអ្នកមានធ្វើកឋិនដាក់វត្តនោះយូរគ្មានដឹងអញទៅប្រមកាត់ដងឲ្យអញសោះអញចឹងអញធ្វើឲ្យល្បីមានមានណាជាងអញទេឧបមាអញ្ចឹងណាបើដោយសេចក្តីប្រមាថនៅខ្លួនអីចឹងទៅយកទៅជាបាបទៅវិញក៏មានដែរហើយអ្នកធ្វើតែបន្តិចបន្តួចចូលគេទៅដោយចិត្តស្មោះអាចបន់អញ្ចឹងបាននិយាយពីតណ្ហាតណ្ហាគាត់នឹងអាពុកម្ដាយស្លាប់ចោលអស់ក្រក្រលំបាអើយលំបាស្រាប់តែដើរនៅតែម្នាក់ឯងទៅទៅស៊ីឈ្នួលនឹងសេដ្ឋីម្នាក់សេដ្ឋីថាចេះអីដែរអត់ចេះសោះមកអសរក៏មិនចេះអីក៏មិនចេះដល់ចឹងទៅហោះចាំស្មៅខ្ញុំញោមឲ្យមួយថ្ងៃបាយមួយឆ្នាំយកដែរអោះចឹងក៏បានសុំតែមួយរស់នោះតែដេកចាំស្មៅឲ្យគេយល់មិនឃើញអញជាតិនឹងអាផប់អីអាផប់បងប្អូនក៏គ្មានញាតិមិត្តក៏គ្មានម៉ែឪស្លាប់ចោលអស់លីងហើយចាំស្មៅគេបានបាយមួយឆ្នាំហើយបើមិនបានធ្វើបន់ធ្វើទៀនទៀតទេចិត្តក្រោយមករបស់ខ្ញុំគេទៀតហើយមើលទៅចិត្តនឹងដែរវាក្រនឹងមកវាឯងមិនបានធ្វើបន់នឹងហ្មងឯងឆ្លាតក្នុងប៉ុណ្ណឹងដែរចឹងទៅលើឃើញបាយបាយនឹងជា3ដាក់ចង្ហាន់លោកខ្លះចែកទៀនឲ្យអ្នកដទៃខ្លះស្រាប់ទៅដល់អាដៅកឋិនសេដ្ឋីកំពុងធ្វើកឋិនគេគិតគូទិញត្រៃទិញចពអីសពបែបយ៉ាងអ៊ីស្ងល់សេដ្ឋីមានការជាមនុស្សអ៊ូអែកិច្ចការច្រើនណាស់លោកនេះគឺស្អីគេនឹងគេធ្វើបន់កឋិនស្អីគេកឋិននោះនេះបន់កឋិនហ្នឹងដែរជួយមនុស្សយើងឲ្យកើតមកជាមនុស្សមានទ្រព្យសម្បត្តិច្រើនបានជាសេដ្ឋីមានរូបល្អបរិបូរដោយគ្រឿងអលង្ការពណ៌សម្បល់ស្អាតហ្នឹងមកពីកឋិនហ្នឹងបានគេខំធ្វើកឋិនហ្នឹង
គាត់នឹកឃើញផ្លែអញ្ញាភពញាតិភពទ្រព្យសម្បត្តិក្រមែឪបងប្អូនមកពីខាត់មិនដែលបានធ្វើកឋិននេះអញ្ចឹងចង់ធ្វើកឋិនគេដែរមិនចេះលោកនេះលោកនេះខ្ញុំចូលធ្វើជាមួយលោកនេះផងបានដែរបានបានលោកនេះថាឲ្យចូលទៅមិនចេះអត់មានលុយសោះនេះមកដល់ផ្ទះគិតសពមួយសពមួយនឹងយកធ្វើមិនចេះសពចាស់លោកនេះខ្ញុំចូលជាមួយលោកនេះអញ្ចឹងលោកនេះខ្វាយហីក្របហ្នឹងខ្វាយផងហាអញ្ចឹងខ្ញុំបានឲ្យចូលរនឹកព្រោះពីដើមគេមិនសំខាន់លើប្រាក់សកលត្រៃទេខ្ញុំពីដើមគេហៅថាស្បងជប៉ុនទៅចោលបញ្ញនព្រះគេអត់ខ្វល់រឿងប្រាក់សកលត្រៃឬឥឡូវឯងដល់តែអញ្ចឹងសេដ្ឋីគិតអឺផ្លិចចេះខ្វះចេះដេកជប៉ុនក្រាន់នេះខ្វះចេះពេលនឹងអោះខ្ញុំចេញចេះខ្ញុំចេញចេះយកសពុតហ្នឹងគិតថាមកចេះសពុតល្អមានតែមួយហ្នឹងបើអញយកទៅលក់បើអត់បានអីទៅដល់អត់បានអីស្លៀកគេកុំលក់ដល់កុំលក់គិតថាជួយកុំលក់មានលុយឯណាបានទ្រព្យសម្បត្តិឯណាអញ្ចឹងត្រូវទៅលក់ណាលើកទី2ណាលក់អាចិនមួយថាណែប៉ុនទៀនអាចធ្វើថ្ងៃក្រោយបានណាឥឡូវនេះកុំដល់ឆ្នាក់យករបស់ខ្លួនកំពុងប្រើរដ្ឋបាលនេះទុកតាសិនទៅចាំឯណាទូជាចាំធ្វើបំអញ្ចឹងមើលគិតចឹងអាចិនមួយថាណែស្លាប់អត់ទៀងទេណាថ្ងៃណាមួយស្លាប់ប្រុសទៅចោលសពុតនឹងទៀតណែចិត្តនឹងក្រលំបាកប៉ុណ្ណឹងមកពីខ្វះបំហើយតែមិនបានធ្វើបំនេះលើតែស្លាប់ប្រុសទៅទៀតអូខ្ញុំគេមិននឹងកាលបានដូចខ្លួនចិត្តទី2អញ្ចឹងទៅមិនឃើញចិត្តទី3យកទៅធ្វើឲ្យបានណាវាក្រវាលំបាកឲ្យបានម្ដងគេណាវាអាខោបស្រាប់ទៅហើយឲ្យវាអាខោបរហូតទៅតាមងទៅឲ្យតែបានបុណ្យដោះជិបសពុតនឹងពីខ្លួនបោកគូឲ្យស្អាតវាទៅលក់ផ្សារប្រហែលថ្ងៃគ្មានណាទិញសោះវាក៏ចាស់ពេកលក់ឲ្យលក់អត់ទិញនិយាយមួយគាត់ដឹងរឿងឲ្យចៅឲ្យចៅខែតែចង់ធ្វើកឋិនទៅមកអង្គុយលក់សពុតប្រហែលថ្ងៃគ្មានណាទិញសោះណាចៅនិយាយទិញនឹងយកទៅអីគាត់ហេចិត្តទិញណាដើម្បីឲ្យបានលុយចាយយកធ្វើកឋិនគេទៅឲ្យលុយ5ថាបណ្ណមកនេះយកណាបានតលុយរត់វងទៅទិញចេះបានមកយកមកចូលជាមួយលោកសិទ្ធីបានធ្វើកឋិនគេដល់តែអត់អីស្លៀកនឹងស្លឹកជេរបន្តិចស្លឹកអីបន្តិចខ្ទាស់ពីមុខខ្ទាស់ពីក្រោយស្លៀកអង្គេសម័យពីដើមមិនទាន់សម្បូររោងចាក់កាត់ដេរដូចឥឡូវឯណាខ្ញុំរាប់ពាន់ឆ្នាំមុននោះវាក្រណាស់ដល់ចឹងហើយអត់មានអីធ្វើកឋិនគេសោះអត់មានអីបានសពុតមួយស្លៀកស្លឹកឈើមកហែកឋិនគេហើយដល់តែស្លៀកស្លឹកឈើហែកឋិនប្រហែលទីងងរំឆាយ៉ាំក្មេងតាមើលលត្រៀកញោមអើយចេះតែហែសបាយគេទៅដល់វេថ្វាយទៅខុសសងរួចស្រាច់និយាយពីទេវតាឲ្យពរហ្មងទេវតានៅវត្តស្រេចសាធុអនុមោទនាទេវតានៅវាំងនឹងទៀតស្រេចទេវតានៅមេឃស្រេចហឹងពេញមេឃផ្អើដល់តាបតឹងយាមមានដោះសឹកទេវតាស្រេចឲ្យទៅហឹងស្ដាច់កំពុងផ្ទុំស្រាប់តែលឺសន្ធឹកទេវតានៅវាំងស្រេចតាមឡើងចងាប់ចងល់ស្អីចេះចម្លែកលឺសម្ដែងទៅចេះហៅហោរាមកសួរហេតុចម្លែកហើយតាហោនោះទាញដីសទាញក្តាមមកគូកវិះគូកវិះរាប់ដៃរាប់ជើងមិនកើតទេព្រះអង្គគោះចង្រៃដូចមិនដឹងសត្វបូជាយ៉ាញ់ទេគោះថ្នាក់ដល់អក្យមហាសិរីឬដល់ព្រះអង្គហើយអើដូចចឹងដល់សត្វបូជាយ៉ាញ់ចាប់រៀបចំយកសត្វមកដុតទ្រោះបូជាយ៉ាញ់ទេវតានឹងវាងមួយលឺចឹងមិនសួរទេហោរានេះគេតែផ្ដាស់និយាយមកស្រែកឲ្យព្រះអង្គគេអត់មានចង្រៃអីទេគេឲ្យពោតណ្ណាបាលោធ្វើកឋិននោះទេវតាឲ្យពោដល់តណ្ណាបាធ្វើកឋិនអស់ចាណាស់នោះលឺតែចឹងតណ្ណាបាហើយណាតណ្ណាបាធ្វើកឋិនអត់ទៅហៅតណ្ណាបាមកអាម៉ារត់ទៅហៅតណ្ណាបាព្រះអង្គឲ្យចូលវាងនេះមើលព្រមសត្វស្លឹកឈើមានដៃអត់មានដៃមកប្រាប់ពេញផងគេមកគេទីស្លឹកឈើអញ្ចឹងនេះយកសពុតឲ្យវាស្លៀកស្ដាច់ឲ្យសពុតដល់ឡមកស្លៀកបាទស្លៀកសពុតហើយហើយចូលវាំងណែឯងលើថាធ្វើបន់ម្ដងទេវតាឲ្យពោបន់ណែឯងហើយច្រើនណាលក់ឲ្យគ្នាណាលើគ្នាឲ្យ100កាបណៈអត់ទេព្រះអង្គអត់ទេអត់លុយហ៎គ្នាឲ្យ1000កាបណៈ
អត់ទេព្រះអង្គ10000ហាបណៈថាអត់ទេព្រោះខ្ញុំព្រះអង្គវាក្រវាលំបាកជាតិនឹងដោយសារខ្វះបុណ្យហើយបើសិនជាបានធ្វើបុណ្យម្ដងហើយលក់បុណ្យឲ្យព្រះអង្គទៀតខ្ញុំព្រះអង្គបានអីទីពឹងទៅអានឹងពីដូចយាយតាមួយចំនួនចាញ់ឃោសនាគេណាខ្ញុំណាគេឲ្យបន្តិចបន្តួចអីដើម្បីបំបត្តិជំនឿសាសនារបស់យើងដែលយើងកើតក្នុងប្រទេសកម្ពុជាជាសាសនាព្រះមហាក្សត្រពុទ្ធសាសនាជាសាសនារបស់រដ្ឋគឺសាសនាពីដូនពីតាយើងមកជឿអញ្ចឹងហើយស្រាប់តែគេឲ្យលុយតិចតួចទៅយើងលែងជឿលែងគោរពលែងកាន់ទៅចាយលុយគេអស់ប៉ុណ្ណឹងទៅទៅនរកទៅត្រាច់ដល់មានតានឆ្នាំមានពីណាជួយកូនចៅយើងជំនាន់ក្រោយគេលែងធ្វើតែកណ្ដាលប្រទេសឲ្យយើងទៀតបានអីរួចខ្លួនអានឹងប្រយ័ត្នតែហ្នឹងគាត់នឹងគាត់នឹកឃើញអញ្ចឹងណាញោមដល់គាត់នឹកឃើញអញ្ចឹងអត់លក់ស្ដេចឋានហើយបើណាយមិនលក់អញ្ចឹងសំចែកបនតកដាលមកបានព្រះអង្គថ្វាយព្រះអង្គអនុមោទនាចំណាយបនស្ដេចថាអើគ្នាអរគុណណាស់អញ្ចឹងគ្នាបានបនកឋិនដែរគ្នាឲ្យរង្វាន់ឯងឲ្យមាសឲ្យពេជ្រកែវកងទ្រព្យសម្បត្តិខោអាវឲ្យដីឲ្យធ្លីឲ្យផ្ទះឲ្យវិមានតែងតាំងហ្មងប្រកាសជាមួយនឹងមន្ត្រីទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅណាយលែងធ្វើអ្នកក្រទៀតទៅយើងឲ្យតំណែងជាសេដ្ឋីគ្រប់គ្រងទ្រព្យសម្បត្តិទាំងអស់ហ្នឹងបានសេដ្ឋីញោមមើលធ្វើបនវឋានម្ដងលបាយក្រហើយធម្មតាស្ដេចតាំងតែងតាំងជាសេដ្ឋីមន្ត្រីណាមកថ្វាយអង្គមស្ដេចទៅសុសុទ្ធគាត់រះពាក់ទៅវាធ្វើមិនធ្វើពាក់ដល់មកបច្ចុប្បន្នញោមមើលដល់ចឹងទៅប៉ាល់ដល់ប៉ាអិនបានហោះចុះមកដល់ព្រែកាឡាមកនិមិត្តរូបឲ្យឃើញសុំចំណាយបនអូយណាយមកពីណាមកសុំចំណាយបនជឿប៉ាអិនហូប៉ាអិនហើយខ្ញុំព្រះអង្គចែកចំណាយបនដល់ព្រះអង្គបានប៉ុន្តែសុំប្រាថ្នានឹងព្រះអង្គ4ខដល់ព្រះអង្គអនុញ្ញាតប៉ុន្តែអើណែឯងប្រាថ្នាអីប្រាថ្នាមក4ខនោះទី1សុំកម្អោយខ្ញុំព្រះអង្គលុះក្នុងអំណាចស្រីទី2កម្អោយខ្ញុំព្រះអង្គមានប្រពន្ធពីលទី3កម្អោយខ្ញុំព្រះអង្គនឹងមានមិត្តភក្តិពីលទី4កម្អោយខ្ញុំព្រះអង្គកំណាញ់អូយមានប្រាថ្នាស្អីខុសគេចឹងមើលមានន័យថាម៉េចប្រាថ្នានោះថាទី1ខ្ញុំព្រះអង្គកម្អោយលុះក្នុងអំណាចស្រីនឹងជាតិមុនខ្ញុំកើតមកមានរូបស្អាតហើយខ្ញុំនឹងចូលចិត្តតែស្រីស្អាតក្នុងមួយជាតិរបស់ខ្ញុំលុយកាក់ចំណាយគឺដើម្បីតែស្រីស្អាតតែមួយមុខអត់បានធ្វើប៉ុនធ្វើទៀនស្រាប់តែខ្ញុំឆ្លាប់ចោលស្រីស្អាតនឹងទៅនរកទៅប្រែរាប់លានតានឆ្នាំគ្មានស្រីស្អាតឯណាមកជួយខ្ញុំសោះអោះកាលយូរណាស់អញ្ចឹងសុំឲ្យលែងឲ្យលុះក្នុងអំណាចស្រីឲ្យចេះគិតខ្លួនឯងខ្លះផងអូឡោអញ្ចឹងទី2នោះឯងតែមិនឲ្យជួយប្រពន្ធពីលោះមិនបងឲ្យជាតិមុនមានប្រពន្ធទាធ្វើប៉ុនប្រពន្ធមិនឲ្យធ្វើទាធ្វើកឋិនប្រពន្ធមិនឲ្យធ្វើទាធ្វើសិលប្រពន្ធមិនឲ្យធ្វើស្រឡាញ់ប្រពន្ធពេកចេះតែតាមប្រពន្ធទៅទ្រព្យសម្បត្តិអីក៏គ្មានបានបនកសលអីសោះស្រាប់តែស្លាប់ព្រោះទៅនរកទៅប្រាច់មានប្រពន្ធឯណាមកជួយខ្ញុំចែអញ្ចឹងហើយកុំឲ្យលុះក្នុងអំណាចស្ត្រីប្រពន្ធពីលនឹងទៀតអូឡោណាហើយចុះមួយទៀតណែឯងប្រាថ្នាថាកុំឲ្យជួបមិត្តភក្តិពីលនោះអាម៉េចបងឲ្យជាតិមុនខ្ញុំកើតជាកូនអ្នកមានទ្រព្យជាជាងមានសម្បូរទ្រព្យសម្បត្តិស៊ីចាយមិត្តភក្តិខ្ញុំផងប្របួលដោនលេងស៊ីចាយសុបាយមួយជាតិគ្មានគិតរឿងបន់កសលអីសោះដល់គេខ្ញុំអស់ទ្រព្យសម្បត្តិគេលះបងខ្ញុំចោលពេលខ្ញុំមានទុកទោសជាប់គុកគ្មានគេមកអើខ្ញុំទេដល់ចឹងទៅខ្ញុំទៅនរកទៅប៉ែតអត់មានគេធ្វើបុណ្យមកជូនខ្ញុំអីខ្ញុំនៅរងទុករាប់លានតានឆ្នាំមិនងាយចាញ់ផុតទេឥឡូវរៀងហើយបើមានមិត្តភក្តិសុំឲ្យបានល្អល្អមកកុំឲ្យខ្ញុំចូលដល់នរកអូល្អណាស់ហើយជួបប្រាថ្នាមួយទៀតណាយថាកុំឲ្យមានចិត្តកំណាញ់គេធ្វើបុណ្យគេចង់បានទ្រព្យសម្បត្តិហើយឯងមិនក៏ប្រាថ្នាមិនចង់ឲ្យកំណាញ់អញ្ចឹងហើយប្រាថ្នាកុំឲ្យកំណាញ់មិនកំណាញ់ទៅលីមិនអស់ទ្រព្យបងតពុតទ្រង់សម្ដែងថាចិត្តខ្ញុំបងបើជ្រះថ្លាក្នុងគណៈចិត្តទី1ខ្ញុំបានកើតជាប្រអិនអាដើសពុតមួយហ្នឹងហើយបើខ្ញុំជ្រះថ្លាក្នុងគណៈចិត្តទី2ម្លេះខ្ញុំបានធ្វើស្ដាច់នេះជាចិត្តទី3ហើយបានដាច់ចិត្តយកសពុតនឹងមកធ្វើកឋិនបានត្រឹមសេដ្ឋីទេ
ធ្វើឃើញណាចឹងជាតិមុនណាខ្ញុំព្រះអង្គមានទ្រព្យសម្បត្តិកំណាញ់ណាមិនដែលធ្វើបុណ្យមិនដែលធ្វើទានមិនដែលធ្វើសាលខ្ញុំស្លាប់ចោលទ្រព្យសម្បត្តិខ្ញុំនៅលើដៃគេទាំងអស់ខ្ញុំមកកើតក្នុងកំណើតនរកប្រែអត់ចំណីអាហារគ្មានបានបរិភោគទ្រព្យអីនឹងមិនដាច់ហើយចឹងរៀងហើយបើមានទ្រព្យសម្បត្តិចង់ឆ្ងាយហើយវាបានប្រើក្នុងអនាគតជាតិបាននឹងសម្ដែងលើតែចឹងប្រអិនជ្រះថ្លាអនុមោទនាកឋិនរួចហោះទៅឋានសួគ៌វិញទេវតាសួរឲ្យព្រាបបងអើយមកពីណាហ្នឹងផងទៅយាងមកពីណានេះតអនុមោទនាកឋិនក្នុងមនុស្សអនុមោទនាកឋិនតណ្ណបាលធ្វើបានច្រើនណាទេវតាចង់បានចំណែកបុណ្យនៃព្រាបចឹងបងទៅហៅតណ្ណបាលមកសុំចំណែកបុណ្យដែរចឹងទៅតណ្ណបាលគេហៅឲ្យទៅនៅឋានសួគ៌ក៏មិនទៅដែរដល់ចឹងគាត់នឹងខំធ្វើសិលធ្វើទានស្លាប់ពីហ្នឹងទៅបានទៅកើតនៅជាមួយប្រអិននៃទេវតាហ្នឹងទល់សពថ្ងៃនេះញោមមកដល់សម័យពុទ្ធយើងនឹងត្រាស់ដឹងឡើងមូកលៀនមានរិទ្ធណាស់តែឆាន់ពេលថ្ងៃត្រង់ឲ្យហើយលោកខុសដើរឲ្យគ្រប់ប្រឋានដល់សួគ៌ទេវតាទេវតាណាធ្វើបុណ្យនេះទេវតាណាធ្វើបុណ្យនេះស្រាប់តែមកជួបទេវតាមួយនោះទេវតានេះនៅកណ្ដាលស្រីស្នំក្រុមមកាមានគ្រឿងសក្ការមានគ្រឿងទឹកហើយមានអលង្ការអីក៏ព្រមព្រៃល្អម្លេះអស្ចារ្យម្លេះសួរមានដូរតន្ត្រីសពបែបយ៉ាងសួរទេវតាឯងកាលនៅមនុស្សធ្វើបុណ្យនេះអូយព្រះអង្គឲ្យព្រះអង្គសពទឹកមួយយកទៅលក់អង្គេទិញចេះចូលកឋិនធ្វើរកជើធ្វើកឋិននោះអង្ការនោះឥឡូវបានមកកើតជាទេវតានៅទល់អសពថ្ងៃនៅឋានសួគ៌ហ្នឹងខ្ញុំមើលឃើញណាអស្ចារ្យយ៉ាងហ្នឹងសពមួយសោះហើយមិនថាបរិវារគេឯណាខ្លាចយមេអញ្ចឹងក៏មានដែរខ្ញុំក៏ដែរអញ្ចឹងរឿងបរិវារមិនបរិវារអាក្រៃនឹងចិត្តជ្រះថ្លាទេណាខ្ញុំណាអាត្មាមុននឹងបញ្ចប់អានិសង្ឃកថានេះគឺថាមាន5យ៉ាង6យ៉ាងទី1ចក្រវត្តរាជាហោតិទី2តក្កបញ្ញាវិសារតោទី3គេហៅថាសុវណ្ណតាទី4សុរូបតាទី5សន្ឋានាទី6អហេវិខឧបសម្បទាទី1បានកើតជាស្ដេចចក្រពត្តចក្រវត្តរាជាហោតិបានកើតជាស្ដេចចក្រពត្តបានកើតជាអុកញ៉ាជាលោកធំជាអាយដំជាប្រធានមានតំណែងប្រធានរដ្ឋប្រមុខរដ្ឋអញ្ចឹងបានគេបានលោកធំលន់ឲ្យយើងបានធំគេនឹងកំតោចិត្តពីជាតិមុនខ្វះបន់គេបានធ្វើពីជាតិមុនច្រើនជាងយើងកាលទីមុនគេអ្នកកាយដីស្រែដូចតែយើងដែរប្រាប់តែឥឡូវកម្លាំងអាយដំអុកញ៉ាអស់ហើយអានឹងបន់គេជួយបើយើងខ្វះបន់មានតែម្យ៉ាងខំព្យាយាមព្យាយាមបានលើបានកាក់ឈឺស្កាត់អស់បានលើបានកាក់កូនឈឺអស់បានលើបានកាក់មានគ្រោះអាសន្នអស់លុយហោតើឯងឡើងធំមិនគេបានខ្ញុំមើលជួនកាលបានធំបន្តិចគេទម្លាក់មកទៀតជាងមុនទៅទៀតអញ្ចឹងអានឹងរឿងបន់នឹងមួយណាខ្ញុំណាបានកាត់ជាអាយដំកាត់ជាអីចឹងទៅទី2គេហៅថាចក្រវណ្ណអារឿងរឿងឧទាហរណ៍រឿងខ្លីៗចុះពពុរិស័តបានធ្វើបុណ្យកឋិនទៅព្រះអង្គកើតជាប្របាទចក្រពត្តត្រាធិរាជមានរឹកអស្ចារ្យណោះព្រះអង្គសម្ដែងប្រាប់ពីអតីតដែលបានស្ដេចចក្រពត្តហ្នឹងដោយសារព្រះអង្គបានធ្វើកឋិនពីមុនមកតបានន្តរាជដែលបានកើតជាស្ដេចសរុបសម្បត្តិអស្ចារ្យពីជាតិមុនបានឲ្យសម្ពុតកឋិនខ្ញុំមើលបានឲ្យសម្ពុតបានឲ្យសម្ពុតមិនមែនថាកឋិននេះគឺសម្ពុតស្បង់សម្រាប់លោកស្លៀកហោនាងអសន្ធិមត្តាជាអគ្គមហេសីប្របាទធម្មមានសោកជាស្ដេចមហាចក្រអស្ចារ្យណោះពីជាតិមុនណោះមានគេមកសុំទឹកខ្មុំដើម្បីទៅព្យាបាលបច្ចេកទេសកាត់ជំងឺណោះនាងនឹងជាអ្នកជួលដងទឹកឲ្យគេឃើញគេឲ្យទឹកខ្មុំអញ្ចឹងទៅនាងនឹងប្រគេនសពុតងូតលោកមួយធ្វើប្រដាប់រុំតបៅសិនប្រាថ្នាឲ្យបានកើតជាអគ្គមហេសីស្ដេចបានដូចចិត្តមែនញោមបានអគ្គមហេសីស្ដេចគឺពនាងអសន្ធិមត្តានឹងមែនញោមនឹងចាក់វត្តរាជោតេអាមយៈទាសី2អ្នកម៉ែកូនខែចូលភាសាឃើញទីកាឌិតសាដកម្នាក់មួយម្នាក់មួយទៅវត្តម៉ែឯងកូនខ្ញុំបង្រើគេក្តិចគ្នាម៉ែម៉ែឯងមួយគេគេទៅវត្តទៅបន់យើងមកអាយុមិនដែលឃើញទៅវត្តគេអញ្ចឹងម៉ែណាអូមែនយើងអញ្ចឹងបានយើងខ្ញុំគេណាម៉ែណាហេតុបើយើងមិនបានធ្វើបន់អញ្ចឹងជាក្រោយខ្ញុំគេអញ្ចឹងទៀតណាម៉ែណាអើកូនឯងថាអញ្ចឹងត្រូវហើយមែនហ្នឹងពីមុនមកយើងខ្វះបន់ណាបានយើងខ្ញុំគេចិត្តហ្នឹងហើយបើយើងមិនដែលបានធ្វើសោះអញ្ចឹងមានតែចិត្តក្រោយខ្ញុំគេទៀតហើយហីមិនកើតទេកូន
បើយើងយើងដឹងស្លាប់ថ្ងៃណាទេតោះគាត់ធ្វើបុណ្យគេបានលុយណាខ្ញុំទៅសុំថកែលោកថកែប្រាក់ខែខែក្រោយបើគេហើយមកចាំខ្ញុំធ្វើការជូនណែអ្នកទាំងពីរអាខែមុនជិះពាក់ដោះមិនទាន់រួចផងមកទីខែក្រោយអត់ឲ្យទៅវិញអត់ពិចារណាចេះពិចារណាឡើងមិនដឹងធ្វើម៉េចឯងម៉ែតែយើងអត់បានធ្វើបុណ្យហួសហាដៅនឹងគេឡើងធ្វើបុណ្យយើងអត់ទៀតហ៎ចិត្តខ្ញុំអានឹងរៀងគ្រាន់បាដែរម៉ែយោតអញ្ចឹងយើងទៅបោកឲ្យស្អាតទៅខ្ជប់ធ្វើស្អាតដល់ទៅវាប្រគេនលោកដឹកគុណណាដឹកគុណខ្ញុំដឹកគុណអនុគ្រូមិនមែនមួយងាយដឹកគុណទេថ្មីជាងនឹងទៀតគ្មានទេមានតែប៉ុណ្ណឹងទទួលផងដឹកគុណទទួលផងលោកក៏ទទួលយកទៅញោមឲ្យអនាគតបានជាអក្យមហេសីស្ដាច់មែនញោមមើលកណេះនឹងអានិសងអានឹងចក្រវត្រីជាហោតេដល់ទី2ញោមមើលកថាតកបញ្ញាវិសារតូអ្នកធ្វើកថាមានបញ្ញាបញ្ញាមួយបានស្ដាប់ធម៌នឹងឯងការបញ្ញាការបញ្ញាហើយមួយទៀតញោមស្បងស្បាយត្រៃជាពរគ្រាន់តែនាងកុជតរាដែលមានបញ្ញាលើសគេបំផុតនោះខាងស្រីស្រីសំដែងធម៌មាននាងកុជតរាទេបញ្ញាណាជំនាន់ព្រះមកពីអីពីជាតិមុនលោកបណ្ឌាក្ដៅដៅបាទកាន់អត់កើតនាងឃើញអញ្ចឹងធ្វើជើងបាទទៅប្រគេនលោកបានជើងបាទនឹងកាន់អញ្ចឹងទៅនាងមានបញ្ញាប៉ុណ្ណឹងធ្វើឲ្យនាងកើតមកមានបញ្ញាអញ្ចឹងនិយាយតាធ្វើកឋិនមានទាំងជើងបាទផងទៅខ្លួនបាទផងទាំងគ្រប់បាទផងមិនដឹកតែបញ្ញាទេដែរព្រះអនុមនេះគេថាឃ្លាំងធរចាំប្រសូតចាំអភិធម្មហ្នឹងព្រះអនុមតែមានបញ្ញាខ្លាំងហ្នឹងថាមកពីអីពីជាតិមុនកើតជាជើងដំបានបានថ្វាយកណាត់ប្រគេនលោកដែរលោកយកទៅដេជពលោកយកទៅធ្វើសពុតរំដបៅហើយលោកមានបញ្ញាខ្លាំងគឺលោកថ្វាយចេះសម្រាប់ដេជពហ្នឹងបានទីលោកមានបញ្ញាណាព្រះអនុមខ្ញុំក៏ដែរខ្ញុំនឹងមានបញ្ញាអានិសង្ឃទី3សុវណ្ណតាអ្នកណាឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ណាខ្ញុំណាមានរូបល្អជាងគេខ្ញុំដូចនឹងអាមាតន្តីស្រីធ្វើឲ្យគេឈួតចឹងមិនធ្វើឲ្យគេឈួតមិននឹងមានរិទ្ធអីទេមកពីនឹងស្អាតពេកតែណាឃើញនឹងភ្លេចតែទាំងអស់ភ្លេចនឹងពីដើមអ្នកប៉កែស្អាតស្អាតមែនណាដូចលោកម៉ងនោះប៉កែស្អាតណាស់ព្រះកចាយណានោះស្អាតដូចស្អាតទៅបិណ្ឌបាតអត់ចង្ហាន់ហ្មងពីព្រោះអីអ្នកដែលដាំស្លោនោះវាភ្លេចស្លោវាភ្លេចដាំបាយអ្នកដាំបាយភ្លេចជាប់បាយអាឡ័យទៅលោកមើលលោកហ្នឹងបានជាលោកលែងធ្វើឲ្យស្អាតទៅកុំឲ្យគេកំឲ្យគេផ្អើលពេកលោកធ្វើឲ្យពោះកពេញកតោងកពេញកតោងទៅបានគេយកព្រះកចាយណៈនឹងមកគោរពខាងចិនគេយកមកគោរពគេហៅព្រះកំចាយព្រះកំចាយនោះតាមពិតកចាយណៈនឹងឯងតែយើងហៅលោកតាកតោងនឹងពីមុនស្អាតណាហើយខ្ញុំណាហើយមាននាងឧមាតន្តីនឹងបានជាស្អាតកាលពីក្រនោះទៅស៊ីឈ្នួលគេបានសពុតយកមកស្រាប់ទៅជួបលោកដែលចោលតដើមជពអស់ស្លឹកឈើនាងនឹងជាថ្លាថ្វាយលោកប្រគេនលោកពីផ្ទាំងប្រាថ្នាថាជាក្រោយស្អាតដាច់គេស្អាតមែនបានណាប្រោះណាឃើញនាងវិញទាំងអស់បើហើយរាជបារោហិតរាជបារោរបស់ស្ដេចចាប់ឲ្យមកមើលនាងនឹងកំពុងហូបបាយនាងនឹងតែងខ្លួនដើរក្នុងបន្ទប់មករវត់រវត់ក៏លេចទៅឃើញវិញអស់អលិញនោះនយោបាយញុកឃ្លៀកឲ្យលន់អាខ្លះយកបាយដាក់លើក្បាលខ្លះតប់ក្បាលថាតប់ជាងនាងនឹងក៏ស្អាតម្ល៉េះបានជាប្រពន្ធមហាម៉ាតមកពីនាងបានធ្វើសម្ពុតស្បងដៃត្រៃជាពរអានិសង្ឃទី4សុរូបតាកើតមកមានរូបល្អដោយវិសាខាអញ្ចឹងអាយុ120ហើយអង្គុយជាមួយចៅកំមុំនៅច្រឡំគ្នាហើយយើង120អង្គុយជាមួយចៅកំមុំមានច្រឡំទេអត់ទេបើចៅមិនគ្រាទេបើមិនងាក្រោយទៅមុខហើយ120នោះតែវិសាខារូបល្អហ្នឹងមកពីនាងធ្វើសម្ពុតស្បងស្បៃត្រៃជាពរហើយអានិសង្ឃទី5សសនឋានាអ្នកខ្វះបុណ្យទៅវិញវិញពេកបើទៀតទៀតពេកបើខ្លីខ្លីពេកអញ្ចឹងបើអ្នកមានបុណ្យមិនតូចមិនធំមិនផុតមិនស្គាល់មកកន្លែងណាគួរធំវាធំមកកន្លែងណាគួរតូចវាតូចអាកន្លែងណាផុតវាផុតកន្លែងណាប៉ោងវាប៉ោងកន្លែងណាស្គមស្គមកន្លែងណាវាត្រូវវិញវាវែងអញ្ចឹងខ្ញុំណាមានរូបមានរាងទៅតាមសម័យកាលមនុស្សដូចមនុស្សកពស់ណាយករូបរាងនោះកពស់ណងដែរហើយឲ្យល្អគ្រប់ជំនាន់នឹងអានិសង្ឃកថាន
ចំណែកអានិសង្ឃមួយទៀតញោមអានិសង្ឃទី6គេឲ្យឈ្មោះថាអេភិក្ខុឧបសម្បទាបានពោះជាអេភិក្ខុយើងមុខអតនព្រះហើយតតនព្រះមិនបានជាអេភិក្ខុណីទេបានជាអេភិក្ខុអញ្ចឹងនិយាយតាមមុខតែនឹងបានកើតជាប្រុសដូចចង់ពោះកើតជាប្រុសបានពោះតែម្ងព្រះអង្គមុននឹងឲ្យពោះពិចារណាមើលសិនអ្នកណាមកសុំបួសអញ្ចឹងព្រះអង្គពិចារណាមើលយាយនេះក៏ធ្លាប់ធ្វើសពុះដងបាយត្រៃយពតានេះក៏ធ្វើដងបាយត្រៃយពអានោះកើតជាប្រុសទាំងអស់គ្នាហើយអ្នកអើយអ្នកឯងចូលជាហេតុពិខុចោះបានជាហេតុពិខុភ្លាមប៉ុន្តែបើពិចារណាមើលទៅអូមិនដែលធ្វើថឹងដែលមានសារដកមានអីទេព្រះអង្គថាអ្នកអើយអ្នកឯងចូលទៅរកស្បងស្បៃត្រៃយពចោះតថាគតមិនអាចបំបួសអ្នកអត់មានស្បងស្បៃត្រៃយពបានទេណាអញ្ចឹងបានមានពាក្យហិយៈបរោះស្ដាប់ធម៌ព្រះអង្គជ្រះថ្លាពេកចង់បួសបងពិចារណាមើលទៅមកដល់តានេះមិនដែលមានស្បងមានស្បៃត្រៃជាពោមិនដែលធ្វើសារដកអីគេមួយសោះអញ្ចឹងបងថាអ្នកឯងចូលទៅរកស្បងនឹងបាបនឹងជាពោចុះកថាគុណមិនអាចបំពោះមនុស្សអត់បាបអត់ជាពោទេរត់ទៅរកបងដើរចុះដើរឡើងទៅអាគោវាកូនខ្ចីវាកាកូនវាជុលតានឹងស្លាប់ខានបានពោះលន់មាត់វិខោសំដីកើតស្ទន់សាសនាព្រះអង្គគេទេអត់បានពោះមកពីអីមកពីមិនបានធ្វើពូជទុកឥឡូវញៀនញោមដាំពូជទុកដាំពូជអីពូជស្លៀកពាក់ខោអាវបើយើងចេះស្លៀកពាក់ធ្វើស្បងស្បៃត្រៃជាពោយើងកើតអនាគតចេះស្លៀកពាក់ខោអាវទៀតហើយបើយើងមិនបានដាំពូជទីពេលស្លាប់ទៅកម្មវិចាត់ចែងកម្មងសតិវិភ័យតិយៈទីទាំងហើយណបណៃតតាយៈកម្មល្អនឹងអាក្រក់វិចាត់ចែងបែងចែកសត្វវាមើលថាយាយនឹងមានពូជស្លៀកពាក់ដែរអត់មានទេហើយបើអត់មានរឿងទៅពូមិនចេះស្លៀកពូមិនចេះស្លៀកណាណាអ្នកខ្លះជើង2អ្នកខ្លះជើង4អ្នកខ្លះមានស្នែងអ្នកខ្លះមានស្លាបជើង4ហើយវាអត់ចេះស្លៀកពាក់ខោរុយខំមូខំពេកគេថែមកន្ទុយឲ្យមួយសម្រាប់បកមូណាហើយញោមសាក់យកហូតដំងទៅស្លៀកឲ្យវាមើលអត់ចេះស្លៀកទេមកពីពូជវាមិនត្រូវការស្លៀកបានគេឲ្យទៅកាត់មកក្រុមអត់ចេះស្លៀកហ្នឹងហើយដល់តែយើងចេះស្លៀកគេឲ្យមកកាត់មនុស្សទេវតាចេះស្លៀកទៀតអ្នកធ្វើកឋិនដែលហៅថាឆ្លាតនោះអាត្មាចង់សម្ដៅថាក្តោបគ្រប់បុណ្យធ្វើកឋិនមួយក្តោបគ្រប់បុណ្យនេះសម្ពុតចៃវរនេះហៅតែចៃវរៈបច្ច័យស្អែកដាំចង្ហាន់ដាំបបោពវិកប្រគិនប្រសងគេហៅបណ្ណបាតតែបច្ច័យហើយប្រាក់សកតត្រៃយន្តកោសាងសនាសនៈគេហៅសនាសនៈបច្ច័យក្នុងសាដកមានថ្នាំដោះថ្មិញមានថ្នាំពេទ្យប្រេងកលាគេហៅថាគិលានភេសជ្ជៈបច្ច័យបច្ច័យ4ប្រពន្ធណានៃនៅក្នុងកឋិនយល់ទេធ្វើបណ្ណកឋិនបានធ្វើបច្ច័យ4មួយដែរមុនលោកទេសនាអញ្ជើញអាចារ្យបញ្យលធរអាឈ្មោះថាបុនធម្មទានប្រពន្ធណានៃទៀតកូនចៅដូចឯហ្នឹងកូនចៅធ្វើបុនជូនម្ដាយកូនចៅទិញត្រៃជូនម្ដាយកូនចៅជូនលុយម្ដាយឲ្យទៅធ្វើបុនកូនចៅដឹកជញ្ជូនមានកង់មានម៉ូតូដឹកម្ដាយទៅវត្តដឹកម្ដាយទៅបុនដឹកម្ដាយទៅហែកឋិនឈ្មោះថាបុនកតញ្ញូប្រពន្ធណានៃនៅក្នុងកឋិនញោមមើលកណ្ដាស់អញ្ចឹងបានបុនកតញ្ញូបុនលើសពេលលើសឯងទៀតនោះកតញ្ញូហើយដល់តាវេកឋិនរួចចប់អាចារ្យយ៉ាងកញ្ញីមនីយេទេវតាអធិផលបុនជូនមេដាបៃតាអានឹងគេហៅថាបុនពះខេណានុពទានមួយទៀតប្រពន្ធណានៃអញ្ចឹងធ្វើតែកឋិនមួយគ្រប់បុនទាំងអស់អានេះសងក្នុងការសំដែងប៉ណ្ណេះល្មមសមគួរអូប៉ណ្ណឹងល្មមហ្នឹងញោមសូមណាស់យ៉ាងចំប្រម៉ែប្រមោលបុនកសលដែលកើតឡើងអំពីបុនកឋិននេះអត់ទិសចែកចាយផ្សាយជូនដល់មេត្តាបៃតាជីដូនជីតាមកកងចឹកចែសោហៀត្រីអ៊ីពេកើដែលឆែកតាមទៅញោមណាខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទុតជីទុតតាលាយលាគាត់ហៅគ្នាមកទទួលកសលផលបុននឹងមកហើយមិនមែនជីដូនជីតាអ្នកម្ចាស់បុននឹងទេគឺជីដូនជីតាយាយតាជីភ្ញៀវនឹងអញ្ចឹងដែរមេត្តាបៃតាជីដូនជីតារបស់ភ្ញៀវនឹងអញ្ចឹងដែរញោមណាឲ្យបានមកទទួល
ួយកសលផលបុណ្យទាំងអស់គ្នាសោយសម្បត្តិទឹកដូចក្តីប្រាថ្នាអ្នកមកជួយចាត់ជួយចែកជួយតបជួយតែងជួយលីជួយសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេញចិត្តបលែផ្លែឈើអ្នកដាំអ្នកស្លោអ្នកស្លុកអ្នកថែមប្រហុកអ្នកថែមអំបិលទាំងចាស់ទាំងក្មេងអ្នកថែមពីជែងជាវិជ្ជាម្ចាស់អ្នកខ្វល់ខ្វាយរត់តុកបំរើភៀវបំរើប្រសងប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចយ៉ាងនោះកំបីអខានឡើយអ្នកមកជួយចាប់អ្នកផលអង្គមួយចានលុយ100រៀលមកកាក់មួយសេនបាយមួយវៃសណ្ដែកមួយគូស្លាមួយចំណិតមួយលូមួយសន្លឹកទឹកមួយតឡោកទៅផ្ទះវិញបាត់ហើយក្តីនៅស្ដាប់ធម៌ក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចកំបីអខានឡើយអ្នកជួយហែជួយហោមអមតណាបើមានតាំងពីភ្លេងពេញពេញអានិតកោស្គរត្រស្គរចុបៃឈ្មោះកំឆៃយ៉ាំឡានជាគេស្រេចហោស្រេចហេត្រេចអនៅប៉ុនកផាន់តាំងក្មេងទាំងចាស់ជួយហែហោមនិងប្រាថ្នាប្រយោជន៍ណាក៏នឹងបានសម្រេចលោកយាយលោកតាខ្លះជួយចេះជួយចាត់ចែងរៀបចំតាំងពីគ្រឿងសការៈបាយសីបលីបរិយមលូស្លាផ្កាភ្ញីទៀនធូបរៀបចំក្រាលអាសនៈប្រគិនប្រសងអ្នកមានកង់ម៉ូតូសក្លូឡង់វិតាសាវ៉ាសុយសគីដឹកជូនប្រសងដឹកជូនយាយតាទៅមកប្រាថ្នាប្រយោជន៍ណាពរណានឹងបានសម្រេចដោយសេចក្តីប្រាថ្នាកម្អោយស្គាល់ក្រលំបាកតោយៈវេទនាកំព្រាកំសត់ប្រត់ប្រាសនិរិជាចៅបងប្អូនកូនចៅប្តីស្រីឡើយទៅកន្លែងណាទេវតាថែអាសាការពីឲ្យសុខចម្រើនរហូតដោយសេចក្តីប្រាថ្នាញាតិញោមប្រាថ្នាឲ្យសម្រេចដោយគោលបំណងប៉ុណ្ណាសូមការសម្ដែងសន្និបាតចប់អេវ៉ាំង